គ្មាននរណាម្នាក់អាចជ្រើសរើសការចាប់កំណើតរបស់ខ្លួនឯងបានឡើយខ្ញុំមិនទាន់យល់ច្បាស់ពីនិយមន័យរបស់ជីវិតទេដដែលដដែលរៀងរាល់ថ្ងៃអញ្ចឹងទៅចុះបើខ្ញុំមិនធ្វើការតើខ្ញុំត្រូវស្លាប់មែនទេពាក្យចាស់តែងតែនិយាយតតគ្នាមកថាក្នុងគ្រួសារដែលមានកូនប្រុស4នាក់គឺបីដោយទំនាយទេថាត្រូវសែងក្តារមឈូសឲ្យឪពុកគឺមិនល្អទេកូនទី1របស់ខ្ញុំមានឈ្មោះថាអាកោទី1សិនព្រោះថាកាលពីខ្ញុំឈឺពោះកើតវាគឺកើតនៅក្នុងរោងគោម៉ាក់ឲ្យកូនសុំលុបចូលកាត់ទូរស័ព្ទមកម៉ាក់ទូរស័ព្ទអូនអស់លុយលើ Facebook ហើយម៉ាក់ណាម៉ាក់ណាណាម៉ាក់ណាលុយមកឈប់សិនទស្សនិកជននេះខ្ញុំសូមផ្អាកបន្តិចដើម្បីដកលុយអាកូនចង្រៃរបស់ខ្ញុំមួយសិនចុះអរគុណម៉ាក់មកម៉ាក់សេហ្វីមួយអឺឈប់ចាំម៉ាក់សេរីសក់សិន 1 2 3អូខេមើលស្អាតអត់ស្អាតបាក់ខ្ញុំបុកឡើងសួរហ្មងនេះអីមើលស្អាតផុសផងណាបាទបាទអរគុណម៉ាក់អូម៉ាក់ចាំពេលកូនមកចូលលេងហើយចាំកូននេះបបប្រាប់ម៉ាក់ណាអរគុណម៉ាក់ឲ្យបាយម៉ាក់ដាក់ចិត្តចាសូមអរគុណចំពោះការរងចាំតាមដានទស្សនានេះខ្ញុំសូមបន្តសាច់រឿងទៀតកូនទី2របស់ខ្ញុំឈ្មោះវាថាអាកម្មព្រោះថាកំណើតវាខ្ញុំឈឺពោះកើតនៅលើកម្មចដាហើយកូនទី3របស់ខ្ញុំឈ្មោះវាថាអាគុណព្រោះកំណើតវាខ្ញុំឈឺពោះកើតនៅក្នុងបង្គន់ម៉ាក់កូនសុំលុយងាកហ្នឹងកូនត្រូវទៅជប់លៀងហើយទិញកៅអៅកៅអៅរបស់កូនណាស្រែស្រែខ្លាំងណាពាក់ទៅខ្មាស់គេហ่ะម៉ែដឹងអីពូម៉ាក់គេពាក់ទៅរបស់ប្រេនហើយតែងខ្លួនយ៉ាងដូចតារាម៉ាក់ម៉ាក់ម៉ែដឹងមិនទេបើយើងតែងខ្លួនស្អាតណាហើយយើងថតរូបដាក់ក្នុង Facebook ណាគេឡាយច្រើនណាម៉ាក់ម៉ាក់ឲ្យកូនសុំលុយផងថ្ងៃនេះកូនត្រូវទៅមើលកូនមួយសង្សាររឿងទុំចេញថ្មីហ៎ម៉ាក់កាប់ចាក់កសាហាវរ៉ូមែនតិចក៏រ៉ូមែនតិចហើយមើលទៅតិចភ្នែកមែនទេណាម៉ាក់អើយម៉ាក់សុំសួរពួកឯងទាំងពីរមើលថាការដែលពួកឯងទាំងពីរលាដៃសុំលុយម៉ាក់រាល់ថ្ងៃនេះមានសាកសម័យថាតើវាពិបាកប៉ុណ្ណាឯងម៉ាក់កូនក៏ដឹងដែរតែប៉ុន្តែកូននឹងត្រូវធ្វើមិនយ៉ាងណាពួកកូនណានៅក្មេងមិនទាន់បានគិតវាវែងឆ្ងាយឡើយកូនគិតថាចង់រកស៊ីដែរតែមិនដែរដឹងរកស៊ីមិនផងបាទបើដែរម៉ាក់បងប្រុសគាត់ពិននិយាយត្រឹមត្រូវមែនតើពេលនេះខ្ញុំនៅក្មេងខ្ញុំមិនដែរគិតពីរឿងអស់នេះទេចាំ4 5ឆ្នាំទៀតនៅពេលដែលខ្ញុំចាស់ជាងនេះបន្តិចហើយខ្ញុំអាចចេះគិតជាពិសេសនៅពេលដែលខ្ញុំរកប្រពន្ធបានអ្នកមានខ្ញុំលែងខ្វល់អ្វីទាំងអស់ដេកចាយលុយប្រពន្ធចាំប៉ាម៉ាក់ផ្ដល់ដើមទុនឲ្យរកស៊ីចាប់បាត់ហើយចាំពេលដែលយើងលំបាកចាំយើងគិតបន្តទៀតណាម៉ាក់អេហើយឯងគិតថាកូនអ្នកមានឯណាដែលមកភ្លើស្រឡាញ់ឯងព្រមយកឯងធ្វើប្តីហ៎អីម៉ាក់ជំនាន់លើគេស្រឡាញ់តែមនុស្សស្អាតទេម៉ាក់ម៉ែមើលកូនសប្ថ្ងៃនេះខំតែងខ្លួនស្អាតដើម្បីអីដើម្បីឲ្យស្រីឃើញណាត្រូវតែស្រឡាញ់ហ្មងម៉ាក់មែនទេអូនពួកឯងទាំងពីរគិតស្រួលដូចបកជែកពេកហើយហើយពួកឯងនេះខកូនអ្នកមានមកពីណានេះនេះនេះណាម៉ាក់គឺនៅក្នុង Facebook នេះអីមានច្រើនណាស់ឃើញរូបយើងឆាតហើយទៅខ្ញុំមិនជឿថាខ្ញុំឆាតទៅ1000នាក់ សំបីតែម្នាក់មិន reply មកខ្ញុំទេម៉ាក់ម៉ាពិតជាមានមោទនភាពណាស់ដែលបានបង្កើតពួកឯងទាំងពីរនេះដែលជាកូនល្អល្អអត់បានការដូចពួកឯងខ្លាំងណាស់បាទម៉ាក់ពួកកូនទាំងអស់គ្នាក៏មានមោទនភាពចំពោះម៉ាក់ណាស់ដែរប៉ុន្តែតោះត្រង់ពួកយើងក្របន្តិចតែម៉ាក់កុំអារម្មណ៍អីចាំ10 20ឆ្នាំទៀតកូនឈប់ចាយលុយម៉ាក់ទៀតហើយបានលឺឯងទស្សនិកជនកូនពួកខ្ញុំម្នាក់ម្នាក់សុទ្ធតែមានគំនិតល្អល្អគួរជាទីរំភើបពេលដែលបានស្ដាប់លឺរំភើបចង់សាក់ទឹកភ្នែកម៉ាក់ឲ្យកូនសុំលុយមកកូនប្រញាប់អរគុណម៉ាក់ចាយចេះគិតផងអរគុណម៉ាក់កូនលាសិនហើយបាយបាយអរគុណម៉ាក់ចាសូមអរគុណទស្សនិកជនសូមបន្តការស្ដាប់បន្តទៀតណាកូនប្រុសទី4របស់ខ្ញុំឈ្មោះថាគុកដោយសារតែខ្ញុំដាក់ឈ្មោះវាបែបនេះណាគឺថ្ងៃដែលវាកើតគឺជាថ្ងៃដែលឪវាត្រូវគេចាប់ដាក់គុកម៉ាមីម៉ាមីកូនចិត្តគេស៊ីហើយនេះព្រោះ friend កូនណាគេប្រើសិតរបស់ brand brand អញ្ចឹងកូនវ៉ាក់ជាមួយគេអត់ fit ទេម៉ាមីកូនសុំ money 20ដុល្លារទិញកៅអៅ brand brand ក្បាលហើយស្អីហ៎ហ៎ល្ងាចនេះមានអីស៊ីអត់ផងក៏មិនដឹងម៉ាមីឲ្យតែយើងមានរបស់ brand brand ណាអត់អីស៊ីក៏គ្មានអាគេដឹងដែរកុំឲ្យតែយើងដើរប្រាប់គេកូនណាសុខចិត្តអត់អីអ៊ីតស្គមរីស្វែលដូចម្ដងអឺទៅសាម៉ៃសាម៉ៃសាម៉ៃសំណាស់សុខចិត្តអត់អីស៊ីឲ្យបានរបស់ brand ចឹងណាកូនខ្ញុំហើយយកហើយតើបាយឲ្យលឿនណាតាអរគុណម៉ាមីខ្ញុំគ្រាន់តែជាមនុស្សស្រីដែលស្រស់ស្អាតហើយទុំខ្សោយម្នាក់តើត្រូវទទួលបន្ទុកគ្រួសារបែបនេះតើនៅលើโลกនេះមានស្រីណាខ្លះដែលពិបាកដូចជាខ្ញុំវាជារឿងពិតតាំងពីខ្ញុំកើតកូនប្រុសទៅទី4មកគ្រួសារខ្ញុំត្រូវជួបរឿងអាក្រក់អាក្រក់យ៉ាងរន្ធត់ដូចជាមុខរបររបស់ខ្ញុំត្រូវខ្សែធនហើយប្តីរបស់ខ្ញុំត្រូវជួបគ្រោះថ្នាក់ចរាចរណ៍ប្តីរបស់ខ្ញុំដៃទាំងពីររបស់គាត់ខ្ញុំជាប់នឹងឡានរបួសធ្ងន់នៅគ្រូពេទ្យសម្រាប់ចិត្តថាត្រូវកាត់សរសៃជើងទាំងពីររបស់គាត់ចោល មិនហើយឯងហត់ទៀតដែលមកអង្គុយហែកគេប្រាប់ទស្សនិកជនបែបនេះធម្មតាប៉ុណ្ណឹងវាហត់មិនស្មើនឹងខ្ញុំដើររកលុយមកចិញ្ចឹមកូននេះវាហត់ត្រឹមតែ 10% ប៉ុណ្ណោះតែត្រូវខកម៉ោង4ភ្លឺធ្វើនំពេលថ្ងៃត្រូវរត់ម៉ូតូដប់ពេលល្ងាចត្រូវមកអង្គុយទាយគេឯងពិតជាមានកម្មណាស់ដែលមកធ្វើជាប្រពន្ធខ្ញុំនោះខ្ញុំពិតជាមានការខ្មាស់អៀនខ្លួនឯងណាស់ដែលមិនអាចជួយអីឯងបានកាលពីជើងទាំងពីរមានគិតតែពីដើរស៊ីផឹកមិត្តភ័ក្តិបនភឿនចូលការ៉ាអូខេមកផ្ទះយប់យប់ដល់តែធ្លាក់ខ្លួនបែបនេះទើបមានអារម្មណ៍ថាស្ដាយណាស់ជប់គិតតែឯងវាហួសពេលសម្រាប់ឯងហើយគ្រប់យ៉ាងវាមិនអាចថយក្រោយមានតែធ្វើចិត្តហើយជួយរកលុយខ្ញុំព្រោះថាឯងនៅមានដៃពីរនិងខួរក្បាលមួយគ្រាន់ប្រើការដែរមានតែដៃមកគូមានតែធ្វើឯកឧត្តមទេបានស្រួលអើពូចកល្ងាចនឹងបានអីហូបបុកគ្រឿងស្លម្ជូរមែនទេអូខ្ញុំបាក់ចិត្តពេកមិនដឹងស្លអីចិត្តតែបុកទៅឡើយចាយើងគិតនាំកូនទៅហូបស៊ុបឲ្យល្អហ៎ល្អមួយយ៉ាងដែរតាពួកខានហូបយូរហើយហ្នឹងអញ្ចឹងឯងឆាប់ឆាតទៅសួរពួកវាមើលកំពុងតែនៅឯណាឲ្យវាប្រញាប់មកផ្ទះវិញល្ងាចនេះអូល្ងាចហ្នឹងពួកវាទៅដើរលេងអស់ហើយយើងទៅតែពីរនាក់ដែរបានហើយហើយចាំសល់ខ្ចប់ឲ្យពួកវាទៅលុយតិចផងចឹងក៏មួយយ៉ាងដែរល្អអន្តាឯងឯងកំងអាណាថោកថោកព្រោះសាច់ស្វិតតិចទៅគៀមបានយូរចាក់ទឹកចូលស៊ុបថែមញយញយទៅសំណុកហត់ដាក់ម្ទេសឲ្យច្រើនដើម្បីញ៉ាំតិចតិចញ៉ាំផឹកទឹកញ៉ាំផឹកទឹកទៅវាឆាប់ឆ្អែតណាឯងចាអូយនិយាយអញ្ចឹងពេលមកហូបអីម្ដងម្ដងខ្ញុំមិនចេះតែនឹកដល់ពួកកូនយើងជាម៉ែឪគេវាតែប៉ុណ្ណឹងហើយបើចិញ្ចឹមកូនមិនបានល្អគេថាមកពីម៉ែឪចិញ្ចឹមកូនមិនល្អក្នុងលោកនេះមានម៉ែឪឯណាដែលចង់ឲ្យកូនអាក្រក់នោះនិយាយចឹងណាខ្ញុំស្គាល់មេការនៅហាងនេះថ្ងៃមុនខ្ញុំបានជួបគេម្ដងដែរហើយខ្ញុំក៏បានសុំឲ្យកូនយើងអាកូននិងអាកម្មមកធ្វើការនៅទីនេះធ្វើអ្នកបម្រើនៅទីនេះគេហៅថាក្មេងប្រុសរៀបចំទៅវាព្រោះស្ដាប់បន្តិចណាអូនិយាយដើមម្ដងហ្មងជំរាបសួរអ្នកស្រីនេះចាជំរាបសួរចាបាទជំរាបសួរសុំទោសផងណាដែលឲ្យអ្នកស្រីនិងស្វាមីរងចាំយូរព្រោះថាមុននេះបន្តិចរវល់ការងារច្រើនពេកហើយជាការងារដែលមានប្រយោជន៍ជាការងារដែលអ្នកស្រីបានប្រាប់ទើបទុកអ្នកស្រីក្រោយគេមិនអីទេចាខ្ញុំដឹងតែទោះយ៉ាងណាខ្ញុំអរគុណចាហើយដែលចាទទួលយកកូនខ្ញុំទាំងពីរហ្នឹងឲ្យធ្វើការនៅទីនេះខ្ញុំសប្បាយចិត្តខ្លាំងណាហើយកូនអ្នកស្រីគិតអញ្ជើញមកថ្ងៃណាដែរកូនអ្នកស្រីឆ្លាតទេអត់ធ្មត់តស៊ូកម្រិតខ្ពស់ទេហើយកាយវិការរហ័សរហួនទន់ភ្លន់តាក់ទាញសម្ដីសុភាពរៀបសារផ្អែមត្រជាក់ហើយទឹកមុខញញឹមញញែមស្រស់ស្រាយសម្រាប់ភ្ញៀវទេសុំទោសផងក្មួយខ្ទើយមុខស្រស់យកកូនពូមកធ្វើការឬក៏មកថតកុនចឹងណាណែពូហៅខ្ញុំឲ្យគួរអាក្រក់ស្ដាប់យ៉ាងនេះ នាងខ្ញុំណាឈ្មោះចែរ៉ូសារ៉ូសាហានីកូកូរីអាន់ហ្វេកអញ្ចឹងជប់ហៅខ្ញុំអាក្រក់ស្ដាប់អញ្ចឹងទៀតទៅទៅចូលចិត្តសោះសំទោសសំទោសចែប្តីខ្ញុំក៏មិនសូវដឹងអីទេអើចែឥឡូវខ្ញុំខលហៅកូនខ្ញុំមកជួបចែឥឡូវហ្មងបានទេមិនអីទេកើតមកជាស្រីស្អាតត្រូវតែមានចិត្តទូលាយមិនជាចេះបកែបកាន់អីច្រើនទេអញ្ចឹងខ្ញុំខលហៅកូនខ្ញុំឲ្យមកជួបចែតែម្ដងហ្មងណោះម៉ាប៉ាអាកោអាកម្មម៉ាក់យកពួកឯងទាំងពីរផ្ញើធ្វើការមួយចែជំរាបសួរចែទេកូនអើជំរាបសួរចែទេកូនជំរាបសួរចែទៅចែចែបានហើយអីក៏ដាច់សាច់ម្លេះចូលចិត្តសោះអើយអឺសំទោសចែកូនខ្ញុំមកវានៅក្មេងវាមិនទាន់យល់អីអស់ទេកុំប្រកាន់ពួកវាអីណាអឺជួយប្រែប្រៅគ្នាផងទៅសូមផ្ញើផងណាមែនហើយចាឌីងខ្ញុំយល់មកដល់អ្នកស្រីទេណាអ្វីដែលអាចលើកលែងឲ្យបានខ្ញុំលើកលែងបានតែអ្វីដែលមិនអាចលើកលែងឲ្យបានខ្ញុំប្រកាសណាស់ថាមិនលើកលែងបាទចែខ្ញុំយល់ហើយនេះតុងទឹកកន្សែងសាប៊ូធ្វើការឥឡូវនឹងហ្មងចែត្រូវហើយពីព្រោះខ្ញុំចង់ដឹងពីសមត្ថភាពរបស់ពួកឯងមិនគួរប្រកែកខ្ជិលមែនអូអត់ទេចែអត់ទេពួកកូនខ្ញុំមកវាមិនចេះខ្ជិលច្អោសទេនៅផ្ទះហាពួកវាអាសាណាស់ចែអើយវាគ្រាន់តែឆ្ងល់ទេណែកុំតមាត់កុំសួរនាំច្រើនពេកមើលយីនិយាយច្រើនកុំតមាត់ចែលឺហ៎បាទបាទម៉ាក់ល្អហើយអញ្ចឹងហាឯងយកចានទៅលាងហើយឯងយកកន្សែងជូតតុកជូតអីអីទៅណាពួកឯងទាំងពីរនាក់ត្រូវតែលាងចាននេះឲ្យអស់ត្រូវលាងក្នុងភាពរហ័សរហួនហាមយឺតយ៉ាវហើយប្រសិនបើមានធ្វើឲ្យបាយចានមួយត្រូវកាត់លុយទោះបីជាការប៉ះទង្គិចធ្វើឲ្យប្រេះសំបីតែកូតមួយឆ្នោតក៏កាត់លុយដែរហាមឈរជជែកគ្នាក្នុងម៉ោងធ្វើការហាមលេងសើចและចំពោះមុខភ្ញៀវត្រូវតែញញឹមញញែមរុះរាយរាក់ទាក់ដាក់ភ្ញៀវចែចុះពីអ្នកខ្ញុំទៅជួយជួយនោបានអត់ហើយមិនទៅទៅពួកឯងប្រុងជូននៅកន្លែងហ្នឹងហ៎ចុះបើចែហាមនេះហាមហាមសកវត្តទាំងអស់ហើយហ្នឹងនឹងហើយដើម្បីឲ្យពួកឯងបានដឹងថាការដែលយកលុយគេមកចាយមួយរាមួយរាវាលំបាកប៉ុណ្ណាដូច្នេះពេលបានមកធ្វើការនៅកន្លែងនេះគួរតែយល់ពីអារម្មណ៍ពួកគាត់ខ្លះផងបងបងនេះចែជួយអីទៀតអត់ឆាប់មកវិញយកកញ្ចែមកដាក់ចានផងលឿនអាកម្មកម្មមិនអីជឿបងប៊ីបានកាត់លុយគោអាកម្មឯងកម្មឬកម្មមិនហ៎ក្មេងសងហៅគេអាបាច់ប៉ងមួយវាបងធ្វើការបង្កើបង្កម្មវ៉ាអេហើយមកនឹងទៅអីនេះមានការអីមកទៅអីមានក៏នៅផ្ទះខ្ញុំបរិញពេកហ្នឹងណាអត់មានអីធ្វើហើយម៉ាក់ត្រឹមតូចដប់បាត់ហើយហើយប៉ាអង្គុយធ្វើនំចុះไปកំណត់ជួយធ្វើនំគាត់អូយលេស៊ីណាប៉ាអេងរីរហូតអញ្ចឹងណាធ្វើអីក៏មិនត្រូវចិត្តដែរអញ្ចឹងនៅចិត្តគាត់ឲ្យគាត់ជេរទេណាគុកមិនមែនប៉ាជេរឲ្យតែទេអត់ប្រយោជន៍ទេមកពីហែងហ្នឹងវាខ្ជិលច្អូសហ្មង No បងកុំសេអញ្ចឹងណាអែមណត់អញ្ចឹងទេណាណែខ្ញុំបានប្រាប់ហើយមែនទេថាក្នុងម៉ោងធ្វើការហាមឲ្យគេមកទីនេះអេចែឆ្នាំហ៎នេះឃើញពួកខ្ញុំកំពុងលេងលុតកៅស៊ូលុតមឹកមែនយីនឹងផ្ទៃនរោនេះប្រហើនណាហ៊ានមកនិយាយបែបនេះជាមួយយើងផងណែ ឯងមិនឃើញទេថាបងប្អូនរបស់ឯងតែពីរនាក់នេះកំពុងតែធ្វើការឲ្យយើងណាទៅផ្ទះវិញកុំធ្វើចាយខឹងណាចាំដល់ចាំនិយាយគ្នា No ខ្ញុំអត់ go ទេខ្ញុំនៅហ្នឹងថ្ងៃហាងនេះបើកទទួលភ្ញៀវហីមើលឲ្យតែមួយប៉ាន់សូមមួយចានមកនេះកូឆាប់ចាប់អូនស្រីបងឯងចេញពីហាងយើងភ្លាមយើងមិនទទួលទេទៅមកទៅផ្ទះវិញ No ខ្ញុំអត់ go ទេថាខ្វែឲ្យដែរខ្ញុំអត់ go ដែរអត់ទេអត់ចេញទេមកទៅមកបើដឹងណាចេញពីហាងយើងចេញចាចាអូយស្លាប់ហើយស្លាប់ហើយងាប់ចែរោសាហើយនេះចែជាអ្នកខុសតើនេះមកឃើញដែរតែចែទៅបាត់ពីមុនណាអ្នកស្រីចាចាប់យកកូនស្ទើររបស់អ្នកស្រីចេញពីហាងខ្ញុំភ្លាមមុនពេលដែលខ្ញុំដេញអ្នកស្រីនិងកូនអ្នកស្រីមកធ្វើការនៅទីនេះអត់ទេអត់ទេចាអត់ទេកុំធ្វើអញ្ចឹងអីណាឲ្យលឿនខ្ញុំសុំវចែអាកុកមកក៏ឯងមករោនៅទីនេះអញ្ចឹងហ៎ម៉ាចាជាអ្នកខុសតើនេះមកឃើញដែរតែចែធ្លាប់ខ្ញុំមុនណានៅតមាត់តិចមិនក៏មិនស្ដាប់ឯងលឿនថើទៅផ្ទះអត់ហេម៉ែប៉ាប៉ាម៉ាប៉ាបាច់ហើយអូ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 យមួយទៅអូយហើយហ្នឹងហើយដែលធ្វើឲ្យប៉ាបាច់ក្បាលអាមេនាំរឿងស៊ីអត់អត់ស៊ីទេអាពុកហើយឃើញហ៎នេះហើយជាលទ្ធផលរបស់ឯងបើមិនដោយសារតែឯងទេក៏ប៉ាមិនត្រូវរបួសក្បាលបែបនេះដែរ Sorry ប៉ាកូនដឹងខុសហើយវាមិនអីទេត្រឹមពកក្បាលប៉ុណ្ណឹងនោះវាជារឿងសាមញ្ញសម្រាប់ប៉ាទេសំខាន់នោះបងបងរបស់ឯងគេអត់ការងារធ្វើមែនអត់ណែថ្ងៃក្រោយកុំធ្វើអញ្ចឹងទៀតឬទេអូខេប៉ាខ្ញុំស្តុបធ្វើបែបនេះទៀតហើយតែកូនគឺពីពេកដែរកចាស់ម្នាក់នោះពេកញ៉ាញ់ញ៉ាញ់ហើយតែនឹងធ្វើបាបបងប្រុសទៀតមែនហើយប៉ាចែម្នាក់ហ្នឹងមានកណ្ដិតអាក្រក់លើពួកយើងខ្ញុំស្គាល់ដែរម៉ាក់ម៉ែឯងមិនឲ្យខ្ញុំមកធ្វើការជាមួយមនុស្សចឹងម៉ាអាណិតកូននេះមែនទេម៉ាក់ណែពួកឯងធ្វើការថ្ងៃដំបូងប៉ុណ្ណឹងសោះពួកឯងទៅឲ្យធ្វើពិបាកហ៎តម្រាំម៉ាក់នេះធ្វើការរាប់ឆ្នាំតម្រាំចិញ្ចឹមក្បាលពួកឯងធំមកប៉ុណ្នេះតាមមកពិបាកប៉ុណ្ណាពួកឯងមានតែចេះអាណិតមកអត់ហ៎ធ្វើការឲ្យគេវាមិនស្រួលដូចនៅផ្ទះទេដើរសួរគេគ្រប់គ្នាទៅតែយកលុយគេពិបាកអញ្ចឹងព្រោះលុយគេរកមកឲ្យពិបាកអញ្ចឹងហើយគេឲ្យយើងវិញក៏ពិបាកដែរម៉ែចារ៉ូសាឲ្យពួកយើងធ្វើការវិញអត់ម៉ាក់ចាំស្អែកម៉ាក់ទៅបកគាត់ឲ្យឥឡូវម៉ាក់មិនហ៊ានទៅទេគាត់កំពុងខឹងចាំឲ្យគាត់បាត់ខឹងសិនម៉ាក់ហើយចុះម៉ាក់សម្លឹងមកកូនត្រីឯងនោះក៏អញ្ចឹងដែរស្អែកចាធៀមខ្លួនទៅម៉ាក់ជូនឯងទៅជួបលោកតារកការងារថ្មីឯងធ្វើហើយអញ្ជើញឆាប់ងើបទៅព្រឹកតិចទៅកុំដេកដល់ថ្ងៃចាំងគូដូចរដងពេកចេះធ្វើខ្លួនមានប្រយោជន៍ខ្លះផងការងារអីទៅម៉ាក់ជួយការលោកអូយម៉ែអើធ្វើខ្លួនឲ្យល្អទៅណាកូនការងារវាពិបាកអាទាំងអស់ហ្នឹងវាគ្មានការងារណាដែលស្រួលទេទើបធ្វើឲ្យមនុស្សយើងនឹងវាមានភាពរឹងប៉ឹងនិងអត់ធ្មត់កម្រិតខ្ពស់ឬទេបាទប៉ាកូននឹងចង់ចាំងអាកូនអាកូនអើយហេអានេះវាទៅណាវាចេះវ៉ៃអាកូនអើយបាទបាទលោកតាអឺណែចៃណែណែអាអាទៅទិញសាប៊ូណាឲ្យតាបន្តិចមកសាប៊ូលាងចានណាចៅអញ្ចឹងចាំមួយផ្លែសិនមិនដល់5នាទីចៅនឹងត្រឡប់មកវិញហេអានេះវ៉ៃហ៊ានបកកាយថាមិនទៅផងហេហេខ្ជិលម៉េះលឹងនេះដល់បាយស៊ីណាយ៉ាត់ទៅខ្ជិលពេកហេទៅលឿនលឿនរបស់គេវ៉េនេះសាប៊ូលាងចានលោកតាលឿនទេលោកតា យើអានេះគិតតែពីដើរលេងហ៎អត់គិតបោះសម្រាប់មកទុកបោះចោលសម្រាប់មកពីវាពីកាពីចវត្តហ្នឹងហ៎អញធាក់អញមកជើងឥឡូវហ្នឹងឯងហ៎នេះក្រែលោកតាឲ្យខ្ញុំទៅទិញសាប៊ូលាងចានអីមិនក៏លោកតាមកចង់វាយខ្ញុំទៅវិញអានេះទៅរួចស៊ីបាយមកហ៎បានជាតិដោយមានសាប៊ូលាងចានលាងមកអញ្ចឹងអាហ្នឹងអាហ្នឹងអាហ្នឹងវាអាអាគុណអាគុណអាគុណហើយអាគុណអាគុណបែរងាប់អាគុណហ៎អាគុណអើអូយគៀបដៃបដ ாய் អូយអើណែណែអាគុណចៅទៅយកពេលកន្លះមកគុណណាទៅយកទៅយកពេលកន្លះមកអឺណែប៉ាគុណបាទខ្ញុំសួរឯងដូចឆោតឯងឈឺអត់ហ្នឹងអេដៃមនុស្សណាមិនមែនដៃជ័រទេលោកតាអូយនិយាយស្ដាប់គ្នាមិនបានសោះអញ្ចឹងណែណែឯងបាច់សុំទូខ្ញុំអីទេខ្ញុំមិនប្រកាន់ទេណាខ្ញុំមិនប្រកាន់ទេខ្ញុំបដៅអាគុណវាខំពេកណាដើរនោះអែមខ្ញុំគាត់ឲ្យវាយវាបដៅវាតែឲ្យវាងាប់ទេបាច់បារម្ភបាច់ភ័យអីទេណាណាបាច់ភ័យបាច់បារម្ភអីទេខ្ញុំមិនមែនសុំទោសលោកតានោះទេខ្ញុំខឹងឯងឯងសកម្មណាស់ត្រូវរបួសរហូតនៅមិននៅតែឈឺខ្លួនបែបហ្នឹងមកពីខ្ញុំចង់ទៅមើលកូនថាកូនវាយ៉ាងម៉េចទៅហើយមិននឹកស្មានថាជួបរឿងបែបហ្នឹងទេខ្ញុំអាណិតប៉ាណាម៉ាក់ប៉ុន្តែគួរឲ្យចង់សោចមិនទេលោកតាពិបាកនិយាយស្ដាប់គ្នាណាតិចគាត់ក៏ធ្ងន់ហើយជាមនុស្សឆាប់ភ្លេចទៀតខ្ញុំស៊ីដំបងគាត់សឹងរាល់ថ្ងៃហ្នឹងមិនដឹងថាថ្ងៃស្អែកត្រូវស៊ីអីទៀតទេថាបងទៅវាពិបាកហើយឯងទៅជួបរឿងពិបាកអីដែរហ៎ខ្ញុំធុញលោកតាណាធ្វើការនៅក្នុងវត្តជាកន្លែងស្ងប់ស្ងាត់ហើយនៅតែជួបរឿងអញ្ចឹងទៀតតើពួកយើងទៅធ្វើការកន្លែងណាទៅស្រួលទៅហេការងារកន្លែងណាក៏វាពិបាកដែរវាមិនស្រួលទេមានតែឆក់ប្លន់គេមកវាស្រួលតែវវតែសាក់ហ៊ានគេចាប់បានមើលគ្មានថ្ងៃរស់ទេណាកម្មអូយម៉ាក់ស៊ីលឿនម៉េះហ៎ស៊ីយឺតយឺតមើលយីមហូបពងបន្តិចផងតែបានញ៉ាំផងណែពួកឯងស៊ីដូចអាកុកស៊ីតិចដូចឆ្មាអញ្ចឹងហើយឃើញរៀងវាស្អាតទេឃើញអត់ចូលចូលធំម៉ាក់ខ្ញុំមិនចង់បានរៀងល្បុតល្បងស្ពុតនឹងដូចវាទេខ្ញុំស្រឡាញ់រៀងធាត់ចេះដល់ដង្ហាចង់ធាត់តែស្រួលកូនមិនបាច់ញ៉ាំបាយឲ្យអស់កច្រើនទេដឹងទេអង្គឥឡូវវាឡើងថ្លៃញ៉ាំបាយយប់យប់ជ្រៅផឹកតកឲ្យច្រើនហើយដេកច្រើនតែវាធាត់ឯងហើយជឿម៉ាក់អើយហើយម៉ែទៅល្អូថាអីទូមហូបយើងមិនឆ្ងាញ់ហើយមិនច្រើនដូចគេណ៎មើលតែលើអញ្ចឹងក៏ឆ្ងាញ់ហើយឆ្អែតដែរម៉ែចឹងហើយបានម៉ែទិញយកមកបាត់ហ្នឹងណាកុំនិយាយច្រើនតែនិយាយច្រើនពេកអាកម្មស៊ីមហូបអស់ឡើយមែនហ្នឹងម៉ែខ្ញុំហូបមិនទាន់ទេខ្ញុំយកលាក់ខ្លះហើយមើលតបញ៉ាំបានបន្តិចសោះណាតែញ៉ាំផងខ្ញុំទុំញ៉ាំបានបន្តិចហ្នឹងមើលកុំដដើមគ្នាកូនម៉ែនៅមានមហូបទៀតនៅមានរបស់របរទៀតយកពីរោងការមកមានផ្អែមលាងមាត់ទៀតកុំតែបាន កូនប៉ុនកបោប្រែនរបស់កូនកុកទេកុំអីម៉ែមិនខ្ចប់មកច្រើនចឹងទេហើយម៉ែនេះកបោចាប់ប្រែនប្រែនហើយចូលអត់ខ្មាស់គេទេហីងាប់ហើយគាត់ដល់ពេញកបោមានសុភីមានកបិតមានអីមកនោះហើយម៉ែចង់ដៃគេម៉ានចង់ដៃបន្តិចមួយហ្នឹងណាចង់ដៃគេតិចឲ្យយកឡើងមកកបោធំអីហ្នឹងងាប់ហើយម៉ែខ្ញុំដល់កហ្មងនិយាយពីស្ដាយកូនបើគុំតែម៉ែពាក់ស្បែកជើងកែងទៅកុំអីម៉ែជន់កំប៉ុងបយ៉ាកំប៉ុងទឹកក្រូចគេកពិតប្រមោដាក់កបោផ្លុកផ្លុកបានច្រើនជាងហ្នឹងទៀតនិយាយពីថាមានជាពាក់អង្គុយចិត្តម៉ាក់លឿនជាងម៉ាក់ទៀតមិនយកកបោដាក់ឯណាយកថងខ្មៅអាធំទៅដាក់ហ្មងប្រហែលអត់បានមានអីលឿនជាងម៉ាក់ឯងទៀតជាងម៉ាក់ឯងទៀតនេះម៉ាក់ព្រមខលមកខ្ញុំអង្គុយជាមួយដែរកុំអីខ្ញុំហេបម៉ាក់នៅក្រៅរោងហើយចាប់បញ្ជូននៅវ៉ាន់នៅគេរោងអីម៉ាក់ហ្មងបើសិនជាម្ចាស់ការគេដឹងណាគេមិនអោយឯងចូលទៅស៊ីទេមកទៅនោះណែមិនឯងនិយាយចឹងហ៎មាត់ឯងទៅពីស្អីក្នុងមាត់ហ្នឹងហ៎មិនអារបស់ខ្ញុំយកពីរោងការមកមិនអារបស់ខ្ញុំខ្ចប់មកហ៎បើមិនពេញចិត្តទេខ្ចប់ហ៎ខ្ចប់ខ្ ខ្ញុំនិយាយលេងតើខ្ញុំមានតែថាស្អីខ្ញុំគ្រប់គ្រងឯងជានិច្ចនឹងបាច់គាត់ត្រូវខ្ញុំទេខ្ញុំមិនមែនចោលឆក់ប្លន់ទេជនណាថាឯងឆក់ប្លន់គេនោះយីមកធ្វើប្រាប់ណាពួកឯងថ្ងៃក្រោយណាឆាប់មួយទឹកពីក្បាលប្រឡប់កុំមួយពេលយប់បើកភ្លើងអស់ភ្លើងច្រើនដឹងហើយមួយខែមួយខែអស់ភ្លើងច្រើនណាហើយបើថាយល់ល្អទេមួយពីកន្លែងធ្វើការមកក៏បានដែរដូចអត់សូវស្រួលខ្លួនមិនទេនេះណែបើឯងមិនស្រួលខ្លួនទេទៅសម្រាកទៅបើឯងពួកខ្ញុំចាំលាងចានសិនបើដោយពួកវានេះអត់បានទេលាងចានម្ដងអស់ទឹកមួយពាងលើហើយខ្ញុំអ្នកបងថ្លៃទឹកវិលមុខហ្មងអត់បានទេហើយពួកឯងថ្ងៃក្រោយជុះអាចជុះនោមអីពីកន្លែងធ្វើការអាហើយមកកុំឲ្យពិបាកអស់ទឹកនៅផ្ទះយើងកូនអាចទៀតទេម៉ែពងស៊ីបាយផងម៉ែគ្រាន់ប្រាប់ជួយសំចៃលុយមិនស្រួលរកទេនិយាយអញ្ចឹងម៉ាក់កូនចង់ធ្វើការនៅកន្លែងហាងអ៊ុតសក់តែកូនអត់ស្គាល់កន្លែងនោះនៅណាផងម៉ាក់ហេបកូនផងណាពួកកូនចង់មានការងារដូចពួកបងបងដែរម៉ាក់សប្បាយចិត្តណាស់នេះលឺកូនចង់ធ្វើការអញ្ចឹងម៉ាក់ស្គាល់ហាងអ៊ុតសក់មួយនៅក្បែរសាចាំមើលស្អែកម៉ាក់ចូលទៅសួរគេពិតមែនទេម៉ាក់ខ្ញុំសង្ឃឹមថាការងាររបស់កូនណាមិនពិបាកដូចពួកបងបងឯងកូនចង់ហេបម៉ាក់កូនដឹងថាម៉ាក់និងប៉ាសប្តាហ៍ថ្ងៃលំបាកអញ្ចឹងកូនចង់ជួយការងាររបស់ម៉ាក់ហើយណាមួយទៀតកូនដឹងថាពួកបងបងណាសុទ្ធតែមិនបានការទេអញ្ចឹងណាពួកគាត់មិនដឹងពីទុកលំបាករបស់ម៉ាក់ទេតែកូនយល់ជ្រេញណាធ្វើឯងយកមុខយកមាត់អាសំទីម៉ាបងបងថាខ្ញុំស៊ីបាយទៅកុំតវ៉ាច្រើនពេកឆ្លោះតែគ្នាឆាញ់វាញ៉ាំបាយកូនញ៉ាំញាក់អាញាក់ញាក់អ្នកស្រីស្វាគមន៍មកដល់ហើយនឹងខ្ញុំចាអញ្ចឹងគូស្មិតចាអ្នកស្រីចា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 គូស្មិតអ្នកស្រីអ្នកស្រីចង់ធ្វើអីដែរនៅនឹងមានអីខ្លះអឺសុំមនុយមើលបន្តិចអូយមានច្រើនណាស់អូតលៀបកក់កាត់គៀបផ្លុំសក់ធ្វើកញ្ចក់និយាយទៅស្អាតមកទឿខ្លួនអ្នកស្រីត្រូវការអ្វីដែរខ្ញុំមិនដឹងថាធ្វើអីទេអឺម្នាងអើយដាក់មកឆ្ងាញ់មកអ្នកស្រីស្រាប់ហើយនេះហ៎ក្បាលមនុស្សមិនមែនមកហូបទេខ្ញុំមិនដឹងថាអ្នកស្រីចង់ធ្វើអីទេអឺចិត្តទៅហ្នឹងហើយកក់សក់កក់សក់ហ្នឹងហ្នឹងហើយកក់កក់កក់អញ្ចឹងអ្នកស្រីត្រូវការសាប៊ូម៉ាក់អីដែរខ្ញុំអត់ចាំទេនេះអត់ដឹងទេអឺព្រោះអីថាផ្ទះខ្ញុំកក់សាប៊ូរួមគ្នាជាមួយកូនកូនតើតកូនខ្ញុំមិនវាស្គាល់ម៉ាក់ហើយវាចាំម៉ាក់វាបកកាយចាំវាស្គាល់គ្រប់ម៉ាក់អញ្ចឹងខលសួរកូនអ្នកស្រីតែអញ្ចឹងអញ្ចឹងហ៎ឆាខ្ញុំខលហៅវាមកហ្មងអីចាចាគីឡូជួយអីចាយបានខ្លះអូចាចាហើយចាយមានត្រូវការរើសជាងអីកូនខ្ញុំវាបកកាយណាកូនច្រៀងដែលខ្ញុំជ្រើសរើសយកមកធ្វើការនៅទីនេះគឺសិតតែចេញពីសាលាដែលមានលំដាប់ក្រៅប្រទេសឬក៏រៀនចប់ផ្នែកជំនាញនេះចុះកូនអ្នកស្រីយ៉ាងម៉េចដែរកូនខ្ញុំវាមិនបានរៀនផ្នែកនឹងទេតែវាចំណាប់ហ្មងវាមានដងខាងហ្នឹងណាវាចូលចិត្តតតចែជួបវាមិនដឹងហ្មងចាំបើកូនអ្នកស្រីមិនចេះអីនោះឲ្យមកធ្វើការឲ្យហាងខ្ញុំយ៉ាងម៉េចទៅខ្ញុំចេះខ្ញុំ យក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 ប្លង់ផ្ទះមកភ្នាល់មួយចែណាឲ្យចែជឿជាក់ថាវានឹងប៉កែមែនវាចំណាប់ណាស់ចែខ្ញុំហ៊ានភ្នាល់ខ្ញុំដាក់ប្លង់ផ្ទះហ្មងសំហើយអ្នកស្រីយកប្លង់ផ្ទះអ្នកស្រីទុកវិញចោះអញ្ចឹងក៏ហៅកូនអ្នកស្រីមកអញ្ចឹងឲ្យខ្ញុំបានមើលស្នេហ៍ខ្លួនបន្តិចមើលអញ្ចឹងខ្ញុំខុសហៅណាចាចាអញ្ជើញចុះនឹងអូមកដល់ហើយចែណែអាកុកនេះចែម្ចាស់ហាងចែយាយជំរាបសួរចែចាអរគុណអូយស្អាតណាស់ណចាអូអរគុណកាត់មករកខ្ញុំហ្នឹងណាចាស្អាតហើយស្រស់ណាស់កូនខ្ញុំស្អាតស្អាតទាំងអស់ហើយអូនឆាប់ដល់ប្រាប់ខ្ញុំមកមើលថាអូនចេះហើយអាចធ្វើឲ្យបានខ្លះប្រាប់ចែអស់ទៅកូនថាកូនចេះធ្វើអីខ្លះណាចាចាស្អីក៏ចេះដែរគៀបកក់ផ្លុំហែជំនាញខ្ញុំហើយព្រោះខ្ញុំធ្វើវារាល់ថ្ងៃចង់តើបានភ្លើងអញមួយខែមួយខែអស់ច្រើនម្លឹងម្លឹងតាមពិតអានឹងសោះអ្នកស្រីចាលូអីងើងើហ្នឹងមិញអូខ្ញុំថាកូនខ្ញុំវាអនុវត្តរាល់ថ្ងៃវាធ្វើវាជំនាញណាស់និយាយទៅវាប៉កែហ្មងវាធ្វើតែខ្លួនវាទេអូអញ្ចឹងទេអូហើយអូនចេះធ្វើអីទៀតប្រាប់បងឲ្យអស់មើលអូយចែស្អីក៏ចេះដែរមីចេះបោហូមជូតហូមហើយឆ្លាតងាយយល់ឆាប់ចេះនិយាយចំចែមួយសែតហ្មងប្រូទៅហែងនៅផ្ទះវិញដេកដល់ថ្ងៃចាំងក្តិតដល់បើប៉កែដែលហែងនិយាយមែនហ្នឹងហ่าល្អអើយអ្នកស្រីចាអូយងើងើទៀតហីអូខ្ញុំថាកូនខ្ញុំហ្នឹងវាអាសានណាស់នៅផ្ទះវាជួយការងារខ្ញុំរាល់ថ្ងៃចាចាយកុំបារម្ភអូអញ្ចឹងហ៎ពិតជាល្អណាស់អញ្ចឹងមកធ្វើការឥឡូវមកអញ្ចឹងអីចែហ្វាស់ម៉ែខ្ញុំតន់ត្រៀមខ្លួនផងតន់ងូតទឹកជក់អាចផងណែមិនអីទេកូនឥឡូវចេះទៅយកកៅអៅមកងូតទឹកស្លៀកពាក់នៅនឹងហ្មងទៅណែបានចែទទួលកូនខ្ញុំមកធ្វើការវាប្រសើរពេកហើយចេះទៅហើយបើថាអាចេះយកល្អទៅបាយប្រពេលនៅនឹងហ្មងទៅចាចាត់ទុកថាយើងស្វាគមន៍ការងារថ្ងៃដំបូងណាមានអីបានតាថ្ងៃនេះតែខ្ញុំធ្វើគ្រឿងសមុទ្រញ៉ាំផងមកញ៉ាំជាមួយគ្នាមកអញ្ចឹងអូអូមិនអីទេចាអរគុណឲ្យបានហៅខ្ញុំណាប៉ុន្តែខ្ញុំសុំដូរជាលុយបានអត់តាបានតាមានអីអូចឹងហ៎ចាអូអត់ទេសុំដូរវិញចាដូរចិត្តចាខ្ញុំសុំខ្ចប់បានអត់ចាខ្ចប់ណាចាណែកុកកូនឯងណាកុំភ្លេចខ្ចប់អាចារ្យច្រើនណាជួបផ្ញើប៉ាឯងនិងបងឯងទាំង3ញ៉ាំផងវើយក្មេងៗដាំបាយមកផ្ទះថែមអាម៉ាដែរហ៎ស្លាប់ហើយចែចាប់បាច់ដាំបាយដល់មកផ្ទះខ្ញុំមិនខ្ចប់បាយយកទៅច្រើនទេយកតែមកហូបទេអូយមិនមែនមានន័យបែបនេះទេណាអ្នកស្រីគឺខ្ញុំដាំបែបនេះរាល់ថ្ងៃព្រោះកូនជាងច្រើនហើយសៀក៏ច្រើនដែរអូអញ្ចឹងមិនមែនសំដៅទៅលើអ្នកស្រីហ្នឹងយកចង់ខ្ចប់ទៅទាំងទេខ្ញុំមកខំតែភ័យអញ្ចឹងខ្ញុំជំរាបលាទៅប្រហើយការងារសិនណាចាណាអូអញ្ចឹងកូនអ្នកស្រីនៅទីនេះហើយអញ្ចឹងចាថ្ងៃដំបូងមើលគេមើលឯងសិនទៅឬអត់ជំរាបណាណាចាចាចាអរគុណចាធ្វើការងារល្អណាកូនណាឯងដល់ផ្ទះវិញឯងដឹងហើយអញ្ជើញអញ្ជើញពិសាចាខុសតអីជួយប្រាប់ផងកំងថែមខ្វះខាតអីហ្នឹងចាបងថាចែរ៉ូសាអត់ទាន់បាត់ខឹងយើងទេយើងគួរតែប្រយ័ត្នបន្តិចខ្ញុំគិតចឹងដែរបងព្រោះថាថ្ងៃនេះចែមុខនឹងស្អុយប៉េះខ្ញុំខ្លាចគាត់ហ៎បងចាធ្វើការបណ្ដើមាត់ជីបអូជីបអូយបណ្ដើហ្នឹងស៊ីត្រាវមែនបធោចែចែសក់ដាញ់មែនគ្រាន់តែគេហោបមាត់សងថាគេស៊ីត្រាវចែចេះតែថាហ្មងមកពីចែមានអារម្មណ៍អត់ល្អនោះត្រូវហើយយើងគ្មានអារម្មណ៍ល្អជាមួយពួកឯងនោះទេ នេះសំណាងហើយតែថ្ងៃមុនខ្ញុំមិនបញ្ឈប់ពីការងារពួកឯងនោះក៏ព្រោះតែការរាប់អានរបស់ខ្ញុំជាមួយនឹងអ្នកស្រីនេះតែប៉ុណ្ណោះអរគុណចែចែពិតជាចិត្តល្អហើយចែស្អាតទៀតមែនហ្នឹងបងប៉ុន្តែទោះតែញញតិចញញខុសគេខុសឯងឆ្កែណែញញញយើងនៅឆ្កែមែនអើចែគិតខ្លួនឯងទេណាខ្ញុំមិនបានតែនិយាយទេណាបងប៉ុន្តែមុខចែដូចឆ្កែបន្តិចដែរតើស្តៀងស្តៀងណែឯងចង់ថាយើងឆ្កែមែនទេមានណាចែខ្ញុំមិនបាននិយាយចែឆ្កែណាចែនិយាយខ្លួនឯងបងហើយមកអីទៀតហើយអាមានបញ្ហាចាប់រឿងមួយចែបងមិនក៏និយាយបែបនេះខ្ញុំមកជាមួយនឹង boss របស់ខ្ញុំហើយដឹងតែបង work នៅទីនេះទើបខ្ញុំមក support មិនមែនដោយសារមី PD កចាស់នោះទេអាគុកបិទមាត់ហើយបិទមាត់អូខេជីបងប្រុសរបស់ឯងមិនទេគុកអូ sorry boss ខ្ញុំភ្លេចប្រាប់ចែពួកគាត់គឺជាបងប្រុសទាំងពីររបស់ខ្ញុំនេះបងកោហើយនិងបងកម្មអូចាសួស្តីចែចាចេញអង្គុយចេញអង្គុយចាចេញអង្គុយហើយនៅទីនេះមានអីញ៉ាំខ្លះគុកគេបបួលខ្ញុំមកញ៉ាំអីនៅទីនេះសរសើរថាមានសុបឆ្ងាញ់នៅទីនេះបាទចែទៅហាងខ្ញុំមានសុបឆ្ងាញ់ចែអាចកំងតាមមនុយបានចែចាអរគុណនេះអានេះឈុតទាំងឈុតថ្មីចែអូចែសាំងនេះទៅខាងនោះទៅហ្នឹងហើយគឺជាមីប៉េដែរសំគីម្នាក់អុយមុខអាក្រក់មែនចិត្តក៏អាក្រក់ទៀតមែនទេចែមុខអាក្រក់សម្ដីអាក្រក់ហើយអាក្រក់មួយសេតហ្មងមើលនោះសម្លក់មកហើយដាំហើយមានខ្លួនមានអ្នកខ្លាំងមកក្រាស់ហើយក្រាស់ដឹងដែរថាហាងគេមិនស្វាគមន៍ហើយនៅតែចចេះមករឹងចុះបស៊ីទៀតគាត់នៅក្នុងក្រុមនេះក្រហាងអញ្ចឹងណអូអ្នកស្រីអ្នកស្រីជាភាសាអីដែរចាហាងនឹងខ្ញុំរីករាយស្វាគមន៍អ្នកស្រីជានិច្ចចាយយេខ្ញុំចាំញ៉ាំស៊ុបបកងកចាកចាតែអត់សូវមានខួរណាចាហាងនេះមានអត់ណអ្នកស្រីអ្នកស្រីហាងនឹងខ្ញុំមានតែស៊ុបក្តាមក្មេងក្មេងស្ទើភ្លើងរួចហើយគេយកទៅកាច់ដៃកាច់ជើងជ្រលក់អំបិលម្ទេសហិលហិលចាយយេខ្ញុំមកចេះអ៊ីតកែអង្គុយអីអញ្ចឹងទេខ្ញុំចង់អ៊ីតស្ដាយបុកជាមួយនឹងថៃកាចាស់កាចាស់វគ្គបន្លាអំបិលហើយថែមម្ទេសពីរគ្រាប់នេះចាអើអ្នកស្រីអ្នកស្រីគឺថាមានតែកង្កែបខ្ទើយស្វិតកញ្ចាស់រួចហើយគេហើយក្តិតញាត់គ្រឿងต้มយំហិលហិលចង់ពិសាទេអ្នកស្រីចាយយេខ្ញុំអត់ចេះញ៉ាំអង្កែបអង្គុយអីអញ្ចឹងទេខ្ញុំចង់ញ៉ាំស្ដៅបុកជាមួយនឹងត្រីកាចាស់កាចាស់ហើយសុំញាត់ស្ដែកដីហើយដាក់ម្ទេសហិលពីរណាចាអ្នកស្រីអ្នកស្រីចាបានហើយអ្នកតាំងពីឲ្យខ្ញុំលើកអត់ឥឡូវហ្នឹងមកម្ហូបចំណាយចំណាយអត់ហ្នឹងបើគិតតែឆោងឆាយគ្នាដូចកំណានអញ្ចឹងចំណាយឈ្មោះម្ហូបចំណាយចំណាយដៃចែហាទាំងអស់8មិញនេះមាននៅក្នុងហាងរបស់ចែអត់ទេមួយណាទៅអ្នកស្រីមួយណាទៅអ្នកស្រីមួយណាចុះរ៉ែរ៉ាំមកកំភ្លុំ8មិញនោះស្អីក្តាមកាច់ដៃកាច់ជើងកង្កែបខ្ទើយហើយក្តិចញាត់គ្រឿងស្អីហ្នឹងអូសំទោសអ្នកស្រីអ្វីដែលអ្នកខ្ញុំរៀបរាប់ខាងលើអំបញ្ញមិញនេះគ្រាន់តែជាឧទាហរណ៍នឹងការកំសាន្តតែប៉ុណ្ណោះតាមពិតវាមិនមាននៅក្នុងហាងនេះខ្ញុំទេចែឯងបើហាងរ៉ូស៊ីក៏ហក់គេអញ្ចឹងគង់មានថ្ងៃណាមួយឯងភ្ញៀវគេដឹងគេរត់ចេញអស់ទេបើមានមហូបសាហាវសាហាវអញ្ចឹងដល់ពេលដែលហៅគ្មានបែបនេះនោះគឺមកពីមីខ្ទើយហ្នឹងវាចង់មករករឿងខ្ញុំហើយក្តៅចិត្តណាស់មើលខឹងឯងមិនស្ទើរទេដើរទៅហើយគប់ងឡើងខ្ទើចែបញ្ញាតែកាត់ចង្វាក់ខ្ញុំកុំអីខ្ញុំលេងមីពេដេកចាស់ហ្នឹងឲ្យហ្គេមអូវើម្ដងកុំអីមិនទាន់ញ៉ាំអីផងចាំញ៉ាំអីឆ្អែតចែខូចដែរហ្នឹងអាកុកក៏មីកុំមិនណយដែរខ្លាំងតាំងពីដើមហ្មងសសុខទៅរករឿងចែខឹងអូយបីញ៉ាំហើយណាចែទៅបានខ្ទើយកចាស់ណាអូកូនមែនតើហើយសំមុខខ្លះមុខយ៉ាប់រៀងក៏យ៉ាប់ទៅខ្លួនឯងឲ្យក៏គួតហ្នឹងងើបទៅជាតិចាក់យ៉ាប់ ខ្ទើយគ្មានជាតិចាំមើលអើ មានចេតនាទេ មានចេតនា 1200អាគុណ បាទតា ចុះជួយរាប់ដូចតានេះអីទៅណាអីធ្វើអីអារម្មណ៍អីទៅណា បាទតា នេះវៃនេះច្រឡំអស់នោះមកទៀតមកទៀត1000 1100 1200អូយអញច្រឡំអស់ហើយអានេះហើយកុំទាន់រាប់ហប់មួយអញណែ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 អេអើអាម៉ែម៉ាន់ 1000 1100 1200 1300 1400 1500 ពី5មិនច្រឡំមក បាទតា ច្រឡំមក អត់ច្រឡំទេលោកតា1500តានេះ អត់ទេហប់អស់ទៀតហប់អស់ទៀតអូមកមកមកចាច់ចាច់ 1100 1200 ហើយមែនជួយរាប់លុយតាហ៎ ហើយលោកតាអញជួយរាប់លោកតា អីលុយមកកកឲ្យមិនរាប់ណាអានេះខ្ជិលមែនអើយរ៉ាពីញ៉ា1100 200 1300 1400អាគុតគុតពាន់ទៀត1400អា ពាន់អូលោកតា បាទ 1400អូច្រឡំអស់ហើយអាអានេះវើយអា លុយតែប៉ុណ្្នឹងសោះលោកតាលោកតាចង់រាប់ដល់ប្រហែលថ្ងៃទៀតលោកតា ហ៎ឆាត់ឃ្លានបាយហេហប់លុយអស់សិនណាចាំស៊ីបាយណោះលុយមកក្រុងទៀតណោះអេជឿមិនឯងហប់លុយហ៊ី ស្លាប់ខ្ញុំហើយលោកតាលុយតែប៉ុណ្្នឹងសោះរាប់ចង់បែកខ្ទិះហើយឡើងពេញមួយថ្ងៃ ហប់លុយ ហើយចុះតតម្រាំតែប៉ុណ្្នឹងទៀតតើដល់ពេលណាទៀត អូយវាញ៉ាអើយហើយមិនអាឃ្លឿនបាយអីណាហប់លុយនេះអស់សិនចាំស៊ីបាយអាចៅអាខ្ជិលមិនហ่าអីអានេះបយ អូតាចៅសុំនិយាយទូរស័ព្ទផ្លែសិន ហ៎ ចៅសុំនិយាយទូរស័ព្ទផ្លែ អីនេះបយ ដល់កាំហើយឯងមានការអីហ៎ខាងម៉េចបាទមានគ្រោះថ្នាក់ទៀតអឺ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 ចាំមើលយើងសាក់សុំលោកតាទៅផ្ទះសិនអឺអឺយើងទៅដល់ផ្ទះឥឡូវអញ្ចឹងបានហើយលោកតាលោកតា អឺ ឲ្យចៅសុំទៅផ្ទះផ្លែសិនមកព្រោះលោកតាចៅមានគ្រោះថ្នាក់ទៀតហើយ អាអាអាមកឡើងមកសិនមកហប់លុយអស់ចាំទៅស៊ីបាយលឺអត់ អូយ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 លោកតាអូយ ហ៎អាគុណអាគុណហេជួយឲ្យមានរឿងអីហ៎បានចៃយំជាងហ៎ លោកតាឲ្យចៅសុំទៅផ្ទះផ្លែសិនមកលោកបាចៅមានគ្រោះថ្នាក់ទៀតហើយ បាចៅមានគ្រោះថ្នាក់អូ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 ទៅទៅផ្ទះសិនទៅណាណែហើយកុំភ្លេចខកតាផងណាចៅ បាទចៅរំចាំពាក្យនេះយូរហើយលោកតាហើយអ្វីក៏ខ្ញុំកម្មលែលោក ពួកឯងថ្ងៃនេះមានឃើញចាយតែងខ្លួនស្អាតប្លែកជាងថ្ងៃធម្មតាទេ អត់ស្អាតផងចែថ្ងៃនេះជាថ្ងៃខួបកំណើតរបស់ចែអញ្ចឹងចែគិតបិទហាងកន្លះថ្ងៃដើម្បីផឹកស៊ីជប់លៀងអបអរសាទរក្នុងថ្ងៃខួបកំណើតរបស់ចែជឿគ្រូចែអញ្ចឹងពួកឯងគួរតែរៀបតុរៀបកៅអីបដាបដាទៅពីព្រោះយើងញ៉ាំជាលក្ខណៈប៊ូហ្វេទេចាចាចាយើងទាំងអស់គ្នាញ៉ាំស៊ុបប៊ូហ្វេហើយសាច់គោអាំងហើយមានប៊ីយ៉ាផឹកទៀតមែនទេគ្មានទេគឺមានតែនាំគ្នាទៅចាក់បាញ់ឆែវចាក់នំគ្រក់និងការីនំប៉័ងហើយប៊ីយ៉ាប៊ីយួយស្អីនោះគ្មានទេមានតែទឹកសុទ្ធទឹកក្រូចញ៉ាំម៉ាសេរីអូយមកមកចែរីដូចម៉ែខ្ញុំម៉ែម៉ែខ្ញុំចឹងចែចូលបើខ្ញុំអត់ហូបហើយខ្ញុំសុំដូរលុយវិញបានអត់ចែមិនបានទេបើឯងញ៉ាំមិនបានអញឲ្យប្អូនប្រុសរបស់ឯងញ៉ាំឲ្យច្រើនច្រើនចំនួនទៅណាអូយអញ្ចឹងបាច់ក៏បានដែរចែខ្ញុំញ៉ាំក៏បានដែរចែអាឡូម៉ាក់និយាយហ្នឹងកុំភ្លេចមកកូនចាំអូខេបាយបាយម៉ាក់ណោមកម្មហើយតែរកណាគេហ្នឹងហ៎ម៉ាក់ប៉ាហ្នឹងឲ្យគាត់មិននឹងដែរមិនម៉ាគាត់បានធ្វើទឹកក្រូចហើយប្រមូលសបកបងដែរបងមែនតាអត់ឯងឆ្លាតមែនជាសំជាកូនម៉ែមែនអ៊ីនធឺណិតបានទៀតមកសួស្តីអ្នកស្រីនេះអូចាសួស្តីថ្ងៃនេះជួយមកពិសាស៊ុបមែនទេអត់ថងគឺថាថ្ងៃនេះហាងរបស់នាងខ្ញុំមានកម្មវិធីបន្តិចបន្តួចមិនតាន់បើកទេដូចជាមានកាន់ថងខ្មៅមកផងនេះចាគឺថាថ្ងៃហ្នឹងខ្ញុំដឹងថាហាងចែមានកម្មវិធីខួបកំណើតខ្ញុំក៏ឈៀងចូលមកលេងទៅមួយចង់ជូនពរចែផងដែរហើយណាមួយខ្ញុំទៅមកវិភាសាថាទិញថងខ្មៅនឹងទុកដាក់សម្រាមចាបើអាចទេខ្ញុំចូលរួមផងបានទេមិនអីទេណាអ្នកស្រីអាចចូលរួមបានតានោះកូនអ្នកស្រីនៅខាងនោះមកមកអញ្ចឹងខ្ញុំសុំទៅរកពួកវាសិនហើយណាអូគេកាត់នំបងប៉ុន្មានដែរនឹងអាខ្ញុំនៅដល់ចប់មិនអីទេអ្នកស្រីគឺថានាងខ្ញុំរៀបចំកម្មវិធីបន្តិចបន្តួចសម្រាប់តែបុគ្គលិកហ្នឹងណាមិនជារៀបចំធំដុំអីទេតែបើមិននៅក៏ល្អដែរមិននៅមិននឹងកើតព្រោះថាខ្ញុំតនេទេខ្ញុំនៅដល់ចប់ហ្នឹងបើមហូបច្រើនហ្មងហ្មងបើថាញ៉ាំមិនអស់ទៅសល់ទុកប្អូនស្ដាយខ្ញុំសុំទៅសិនណាចាណាណាប៉ាំងហ្នឹងណែកូនណាបើឃើញជាបោះចោលកំប៉ុងក៏ភ្លេចរត់ទៅជាន់ឲ្យកប៉ិតឲ្យប្រមូលដាក់ថយម៉ាក់ផងលឺទៅណាម៉ែម៉ាខ្មាស់គេភ្លេចចង់ស្អីណាយកហើយក្បែរម៉ាកំប៉ុងឲ្យបោះចោលសោះហ្នឹងមានអីខុសបើពួកឯងមិនធ្វើទុកម៉ាក់ធ្វើណែកុំភ្លេចបើមហូបសល់ច្រកខំទុកយកឲ្យប៉ាឯងនិងបងប្អូនឯងផងលឺនៅទុកឲ្យពួកគ្នាបានឆ្ងាញ់ផងភ្លាក់ក្លៀបកូនអស់ហើយមកពួកកណ្ដាលគេដើរឬកំប៉ុងម៉ែយ៉ាប់មកណែពួកឯងទាំង3នាក់ហ្នឹងកំពុងតែស៊ីត្រាវមែនមើលពីចម្ងាយមកឃើញមាត់ទេអូច្បោយរហូតមានណាចែមានណាគេនិយាយអីខ្ញុំថាមហូបហាងចែនឹងឆ្ងាញ់ណាស់ហើយបោបោច្រើនអូចែចិត្តល្អដែរអញ្ចឹងបានស្អាតហ្នឹងណាអូយពួកកណ្ដាលឆ្នាំហ្នឹងដឹងតែហេងហើយហើយស្អាតរហូតហើយតាមសម្រួលចោះអញ្ចឹងចាចែអាអូកំប៉ុងនេះខ្ញុំសុំបានទេចែស្អាតប្រសពណាអ្នកស្រីមិនតាន់ផឹកអស់ផងអញ្ចឹងប្រយ័ត្នផឹកអស់តែអញយកកំប៉ុង Happy birthday to you. Happy birthday to you. Happy birthday, happy birthday, happy birthday to you. ជូនពរចាជូន អរគុណអរគុណអាយុឈូអរគុណច្រើនរហូតដែរអរគុណអូយម៉ែម៉ែកើតអីហ្នឹងម៉ែអូយមិនហើយម៉ែវាកើតអីមែនទេមើលទៅទឹកមុខដូចជាមិនសូវស្រួលសោះឯងខ្ញុំដូចជាមិនស្រួលខ្លួនទេឈឺពោះរាកមួលឈឺឈួលឈួលចង់ក្អួតខុនក្តៅឈឺក្បាលវិលមុខឃ្លានកទួតប្រមាស់ស្បែកអូយឈឺតាគៀកអស់កម្លាំងលហិតលហៃដូចជាឈឺសួតចុកខ្នងឈឺតាគៀកឃ្លានមកជូរល្ងុយតាកេងមិនដឹងថាកើតអីទេនេះម៉ែម៉ែឈឺច្រើនអញ្ចឹងណាម៉ែចាប់បើមឈូកស្ដាប់មើលមើលគីឡូគេផ្សាយអាថ្នាំបុរាណដែលព្យាបាលជំងឺ100មុខបានហ្នឹងម៉ែណែម៉ាក់មិននិយាយលេងសើចជាមួយឯងទេណាម៉ាក់ឈឺមែនណាម៉ាក់វិលមុខណានេះមិនដឹងថាស្អែកម៉ាក់ទៅរត់ម៉ូតូដប់កើតអត់ទេសម្រាប់ខ្លះទៅណាម៉ែម៉ាក់ស្លេកស្លាំងហើយក្អួតរហូតអញ្ចឹងណាសង្ស័យតែមានអាអូនតូចមួយទៀតទៅដឹងអឺបើមានម៉ែណាហើយប្រុសដូចពួកឯងទៀតណាម៉ែច្បាស់ជាងាប់ខានទេអឺអាកូនហើយមិនចានៅមួយលោកតាហ្នឹងឃើញតែលោកតាខំមកទូពិតប្រាប់ម៉ាក់ពីរឿងឯងរហូតហើយអាម៉េចបានជាគាត់ចេះតែស្ដីឲ្យឯងហ្នឹងហ่ะវាអាម៉េចម៉ែឲ្យកូនធ្វើមិនទៅបើលោកតាពិបាកនិយាយគ្នាស្ដាប់ម្លឹងម្លឹងម៉ែឯងទៅអត់ពេលដែលកូននេះចិត្តគាត់ណាកូននេះតឹងទ្រូងស្ទើរតែចង់កៀងទៅហើយពេលដែលកូននិយាយជាមួយគាត់និយាយឆ្វេងគាត់ចេញខាងស្ដាំអស់លីងហើយគាត់ជាមនុស្សអាសាភ្លេចភ្លាំងទៀតកូនធុញហ្នឹងម៉ែទ្រាំបានលុះត្រាដល់ពេលណាឯងមកប្រាប់ម៉ាក់ថាឯងលែងមានអារម្មណ៍ថាពិបាកជាមួយនឹងការងារទៀតហើយបើឯងទ្រាំជាមួយគាត់បានឯងអាចធ្វើការងារក្រៅក្នុងសង្គមឬក៏មនុស្សគ្រប់បរិយាកាសជាពិសេសគឺមនុស្សដែលពិបាកនិយាយគ្នាអញ្ចឹងម៉ែកូនយល់ប៉ុន្តែតើកូនត្រូវទ្រាំដល់ពេលណាទៀតទៅម៉ែហើយត្រូវទ្រាំយូរប៉ុណ្ណាទ្រាំនោះត្រាដល់ពេលឯងឈប់និយាយប្រាប់ម៉ាក់ថាឯងលែងមានអារម្មណ៍ពិបាកជាមួយនឹងការងារអឺពីណាគេអឺតលើមអឺតលើមនៅខាងដូចចែរ៉ូសាអឺតលើមអឺតលើមមើលឲ្យឆ្កែអឺចែមកចូលមកក្នុងមកអង្គុយលេងថ្ងៃហ្នឹងកិត្តិយសខ្លាំងណាស់ចែមកលេងផ្ទះខ្ញុំម្ដងនេះអញ្ចឹងចែអង្គុយលេងសិនណាចែថ្ងៃនេះកិត្តិយសខ្លាំងណាស់ចែមកលេងដល់ផ្ទះនេះអូចែចែអោបងតែមិនក៏យកឆែចែមកឲ្យចែអង្គុយអញ្ចឹងអើយមិនសមទេនេះអូយសុំទៅចែនេះឯងមានបំណងចង់ស្បាត់យើងមែនទេមានក្មេងខ្ទើយមុខយ៉ាក់ណែចែកុំមកចេះខ្ញុំញ៉ាំញ៉ៃបែបហ្នឹងខ្ញុំគ្មានចេតនាទេនេះមកវិច័យខ្លួនឯងមកប្រយ័ត្នតើគាត់គេដាក់ឆែមិនតាន់ណាឯងអង្គុយប៉ាប់សំមុខអីគ្មានទេឯងហ្នឹងមានបំណងចង់ស្បាត់យកច្បាស់កន្លែងបានហើយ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 ចាយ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 ខ្ញុំសុំបងខ្ញុំសុំបងចាយចាយចាយបានបានបានហើយនេះខ្ញុំស្គាល់ហើយមិនដឹងថាចាឯងជាមួយនឹងអាកុកហ្នឹងវាចេះតែយ៉ាងម៉េចហ៎ឲ្យតែជួបគ្នាពេលនេះខំគ្នាពេលហ្នឹងមើលតែឆ្កែហើយសង្ស័យពេលហ្នឹងតែឆាំឆ្កែហ្មងមកចែភាសាទឹកសិនទៅត្រជាក់ចិត្តយើងមិនញ៉ាំទេពីព្រោះមិនដឹងថាពួកឯងលួចដាក់ថ្នាំស្អីធ្វើបាបយើងទៀតផងនេះចែខ្ញុំមានចិត្តល្អយកទឹកឲ្យចែភាសាក្នុងនាមជាកូនចៅចែប៉ុន្តែចែធ្វើចរិតចឹងណាខ្ញុំអស់ចិត្តឲ្យលេងហ្មងនេះបានអាកម្មជប់ញាស់ចែខ្ញុំគ្មានចំណាប់អារម្មណ៍អីជាមួយពួកឯងផង ពីព្រោះខ្ញុំមកដើម្បីសួរសុខទុក្ខស្វាមីរបស់អ្នកស្រីខ្ញុំអត់អីទេអរគុណណាស់ដែលមានទឹកចិត្តមកសួរសុខទុក្ខខ្ញុំនោះតែខ្ញុំថាយល់ល្អគួរតែមានអីមកសួរសុខទុក្ខទើបល្អមែនទេចែមែនទេម៉ែមែនណាចែដូចជាផ្លែឈើនំនែកអីអញ្ចឹងទៅណាវាល្អដែរគឺថាអញ្ចេះខ្ញុំមកហ្នឹងដូចជារៀងបញ្ញាប់ពេកហើយណាមួយទៅតែបិទហាងហើយម្យ៉ាងខ្ជិលចុះទិញអ្វីបានតាមផ្លូវហ្នឹងណាព្រោះមេឃដូចជារៀងយប់ទៅហើយអីទេចែអើយឲ្យតលុយមកចាំជឿមឲ្យអាកូនណាកម្មមកវាទៅទិញកុំឲ្យពិបាករំខានដល់ចែមែនទេចែអេហេអ្នកស្រីដូចជាស្រីក្លៀនចង់បានរបស់គេពេកហើយណាអោះខ្ញុំណានិយាយត្រង់អឺតិចទៀតគ្រួសារខ្ញុំរៀបបាយហូបជុំគ្នាហើយអឺចែអត់មានបានប្រាប់ពួកខ្ញុំមុនថាចែមកមើលប្តីខ្ញុំទេអញ្ចឹងខ្ញុំអត់មានបានត្រៀមហូបអីទុកជូនចែទេណាមិនអីទេអ្នកស្រីខ្ញុំមិនរំខានអ្នកស្រីទេមិនអីមិនកើតទេអឺចែចែអឺចែមានរវល់អីដែរទេគឺថាមិនរវល់អីទេទំនេរតែម្ដងអូនិយាយចឹងអាកម្មបានម៉ាក់អង្គយើងមែនកូនអង្គមើលអូម៉ាក់អង្គអស់ហើយនៅសល់តែបន្តិចហ្នឹងម៉ាក់អូចែចែខ្ញុំធ្វើម្ហូបវាមិនសូវឆ្ងាញ់ទេដល់ពេលខ្ញុំអត់បានត្រៀមអីទុកជូនចែអញ្ចឹងពិបាកដែរខ្ញុំមិនចង់ឲ្យចែហ្នឹងគេថាអង្គុយមើលមុខពួកខ្ញុំវាពិបាកថានិយាយទៅខ្ញុំខ្មាស់ហើយរអៀសខ្លួននិយាយទៅនិយាយចំវាមិនសមចែខ្ញុំស្អីក៏បានដែរខ្ញុំមិនប្រកាន់ទេពីព្រោះខ្ញុំហូបតិចព្រោះចង់ថែរាងតែខ្ញុំចង់បានន័យថាខ្ញុំសូមអញ្ជើញចែទៅវិញហ្នឹងណាព្រោះថាអូនដល់ប្រាប់ខ្ញុំហើយណាគ្មានញ៉ាំណាឡើយមកដល់ដឹងឃើញម៉ែអូយចាំសាខ្ញុំមិននឹកស្មានថាក្មេងខ្ទើយមាត់ដាច់នឹងធ្វើការនៅហាងនេះសោះមករដងដូចជាមិនឃើញទេសង្ស័យទៅចូលហើយមើលទៅចាទៅចូលទេបាទថ្ងៃនេះមកលក្ខណៈភ្ញៀវអញ្ចឹងខ្ញុំមិនចាត់ទុកចែជាលក្ខណៈភ្ញៀវដូចជាចែស្វាខ្ញុំខ្ញុំអញ្ចឹងតែមិនមកសងសឹកណាអីខ្ញុំគ្មានពេលឆ្លោះប្រកែកគ្នាជាមួយនឹងក្មេងដូចជាឯងអញ្ចឹងទេខ្ញុំត្រូវការកក់សក់ខ្ញុំចូលចិត្តក្លិនក្រអូបឈ្ងុយឈ្ងប់ខ្ញុំមិនចូលចិត្តក្លិនស្អីឆ្អេះឆ្អាបអពមង្គលទាំងអស់ហ្នឹងទេចុះចែអត់ខ្លាចខ្ញុំធ្វើបាបចែទេហ៎អត់ខ្លាចខ្ញុំយកសាប៊ូអូសវ៉ែលមកកក់សក់ឲ្យណាអីនេះអ្នកឯងមានកំណត់ចង់ធ្វើបាបយើងមែនទេណែខ្ញុំជាភ្ញៀវណាប្រយ័ត្នខ្ញុំប្រាប់តកែឲ្យដកក្បែរចោលទៅអូយណែចែណែមើលទូរទស្សន៍ក្នុងរឿងកុនគេអត់គូស្ត្រីបដិបៈសុខចិត្តលះបង់អ្វីគ្រប់បែបយ៉ាងដើម្បីយកឈ្នះស្អីក៏ហ៊ានធ្វើដែរខ្ញុំគិតថានេះជារឿងធម្មតាដែលត្រូវគេដេញចោលហើយមួយខ្ទៃស្គួតនាងឯងពិតជាមានម្ដងធ្វើបាបយើងមែនជំរឿចោះយើងទៅប្តឹងតកែឲ្យដេញក្បែរចោលហើយអូយពុទ្ធចែខ្ញុំគ្រាន់តែចំអន់ចម្លក់លើឲ្យចែផងក៏មិនបានណាចែកំភៃមើលចាគ្មានតម្លៃស្អីសម្រាប់ឲ្យខ្ញុំនេះត្រូវលះបង់ការងារដើម្បីមកធ្វើបាបចែទេអូយច្រឡំចែចែតែការស្អីដែរចែអូយនេះណែទៅឈួតយ៉ាងយកខ្សែមកក្រុមបាច់យើងចង់និយាយយើងមែនទេហ៎អូយចែនេះចែកុំគិតអ្វីដែលក្រក់ពេកមើលចែក្បាលចែនៅស្ងៀមមើលហើយចែត្រូវការកក់ស្រួយដែរស្បូម៉ាក់អីសុំជួយរើខ្ញុំគម្រាមឯងហើយបើហ៊ានធ្វើឲ្យខ្ញុំមានគ្រោះថ្នាក់ឯងក៏មិនរួចខ្លួនដែរនេះសាប៊ូកក់សក់ឲ្យយើង កក់ដោយភាពទន់ភ្លន់ម៉ាក់សាឲ្យស្រួលអូយចែក្បាលចែកាន់កក់សក់ប្រហែលខែហ្នឹងនេះដែលធីដល់ហើយមួយរយៈយើងវារវល់ខាន់កក់ពី3ខែហើយណែមកធ្វើក្អួតឈើចង្អោស្អីបើក្បាលយើងមានក្លិនក្រអូបមិនមានក្លិនស្អីយើងក៏មិនមករកហាងឯងកក់ស្អោយដែរអូយចែពិតជាស្អាតតែរូបមែនក្បាលសុទ្ធតែគេហើយនឹងចៃមិនដឹងជាកើតមេមីដែលឌីប្រាដែលស៊ីស្ទើអីទៅនេះក្បាលអូយចៃម៉ានកូសាហ្នឹងនេះណែយើងស៊ូតាមត្រង់មើលឯងកក់សក់ឲ្យភៀវរលើកឯងតែឌឺដងមើងងាយភៀវចឹងមែនទេអត់ញ៉ាំខ្ទើយអត់ទេតែចែមួយហ្នឹងញ៉ាំប្រយ័ត្នផងពូសមុខចូលភ្នែកយើងហើយណាអុយមិនដែរចែតិចស្រួលអត់ហៅឡូប៉ាខ្ញុំមកកន្លែងធ្វើការអូយប៉ាខ្ញុំមិនដែរនៅវាំងទេណាថាម៉េចនៅមកជិះពោះហើយទៅបែរហើយអូនៅបែរណាប៉ាគឺតុកលីម៉ានចាំចាំចាំតិចខ្ញុំទៅដល់ហើយអេខ្ញុំសិនទៅខ្ញុំបានទៅយើងតិចសិនអូចូលគ្នាយើងមើលឃើញទេណាអូចែខ្ញុំមានការប្រញាប់តិចចែខ្ញុំមិនអីសិនណាចាំកសតតថ្ងៃស្អែកខ្ញុំប្រញាប់ណាម៉ាក់ខ្ញុំសម្រាប់ហើយអត់ទេនឹងទៅស្គាល់ខ្ញុំមិនឃើញទេអើសាប់ហើយចែយ៉ាងមិនហើយចែស្លាប់ឬនៅយ៉ាងមិនហើយចែអូយក្រមមកស្មាចែអូយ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 ចែធ្ងន់ដូចជ្រូកនេះយ៉ាងមិនហើយចែនេះនាងចង់ដាក់ដាស់ខ្លាខ្ញុំឆាប់ស្លាប់មែនទេអូយខ្ញុំសុំទៅចែអើចែខ្ញុំច្រឡំមាត់ចែមិនហើយអូយក្បាលចែមិញបុកអត់ក្រូខ្ញុំបន្តិចលក់ថ្នាំអត់ក្រូខ្ញុំទៅអូយខ្ញុំមើលសិនហើយនេះនាងមកប្រៀបធៀបក្បាលខ្ញុំជាមួយនឹងក្រូរបស់នាងអញ្ចឹងហ៎ហើយក្បាលខ្ញុំហ្នឹងវាមានតម្លៃថោកជាងក្រូរបស់នាងអញ្ចឹងហ៎ហេតុអីក៏នាងមើលងាយមនុស្សដល់ថ្នាក់នេះនៅចេះចាស់នៅកណាត់កណាត់ជុតមុខសិនណាអូយក្បាលមនុស្សណាមិនមែនក្បាលស្ពាន់ទេណាចាចាជុតមុខសិនណានេះអូយប្រឡាក់អស់ហើយមើលមុខអូយមកពីមុខកលឹករបស់នាងហ្នឹងមីខ្ទើយក្មេងឈួតវាធ្វើបាបខ្ញុំណាវាមិនសងសឹកខ្ញុំមែនទេចាំមើលណានាងម៉ាក់ខ្ញុំខំតែភ័យតែមកប្រាប់ខ្ញុំថាប៉ាមានគ្រោះថ្នាក់ទៀតហើយតាមពិតឈឺពោះរាកអាចសោះខ្ញុំខំតែរត់ចោលការងារហើយបើខ្ញុំវិញសំណាងហើយដែលចែរ៉ូសាទៅកក់សក់ហាកុកកុំអីមិនដឹងចែមកជ័យពីអ្នកកម្មប្រមាណមកមិនចប់ទេម៉ែអើយវាធ្ងន់ណាស់គឺធ្លាក់មកលើខ្ញុំណែវិញទេកំពុងតែកក់សក់ឲ្យចែរ៉ូសាសបូរឡើងពេញមុខចាំមើលទៅវិញចែយេយេកាត់លុយឬមួយក៏ដេញខ្ញុំចេញទៅនេះឲ្យម៉ាក់សុំទោសពួកឯងផងម៉ាក់ពិតជាគ្មានចេតនាទេព្រោះម៉ាក់ឈឺពោះពេកមិនដឹងថាឈឺពោះរាកអាចអញ្ចឹងណាអើយអីទេចាំស្អែកណាចាំម៉ាក់ទៅសុំទោសពួកគេជំនួសពួកឯងពួកគាត់ច្បាស់ជាយល់ហើយម៉ាក់តើពេលណាម៉ាក់ជួបពិបាកដោយសារពួកខ្ញុំម៉ាក់ពិបាកប៉ុណ្ណឹងវាគ្រប់គ្រាន់ហើយម៉ាក់គួរយកពេលទៅសម្រាប់ខ្លះទៅណាម៉ាក់មែនទេម៉ាក់បងកោគាត់និយាយត្រូវខ្ញុំអត់ចង់ឃើញម៉ាក់លំបាកទៀតទេពេលដែលម៉ាក់ឮពួកឯងនិយាយបែបនេះហ่ะម៉ាក់ពិតជាអប់អារម្មណ៍ហើយនេះគឺជាអ្វីដែលម៉ាក់ចង់បានអូម៉ាក់ខ្ញុំមានរឿងមួយចង់ប្រាប់ម៉ាក់ខ្ញុំរកការងារថ្មីមួយទៀតបានហើយគឺទៅធ្វើអ្នកគ្រប់គ្រងនៅហាងខ្វៃកាហ្វេមួយកន្លែងហ្នឹងម៉ាក់អូមែនទេបាទហើយឯងគិតច្បាស់ហើយហ៎ហើយមានបានពិភាក្សាមួយលោកតានៅកូនអូខ្ញុំពិភាក្សាមួយលោកតារួចហើយអស់ហើយម៉ាក់លោកតាថែមទាំងសរសើរខ្ញុំទៀតហ៎ថាឯងអាចស្វែងរកការងារធ្វើបានដោយខ្លួនឯងដោយមិនចាំបាច់មានម៉ាក់ដូចម្ដងនេះហា បានពិតជាកូនប្រុសរបស់ម៉ាក់មែនណែណែណែពួកឯងមានបញ្ញាចិត្តតស៊ូខំធ្វើការដោយអគុណដែរអត់ហ្នឹងបាទម៉ាក់កូនសន្យាកុំសន្យាតែមាត់ធ្វើផងហើយកុំកុហកម៉ាក់លើនៅបានហើយហើយដើរលឺលឺម៉េចម៉ាក់ឆ្ងល់នេះណាគេជួយអាចចាក់ទឹកឯងដាច់យ៉ាងពេញប្រគុណអាចយ៉ាងវែងវែងសឡូនសឡូនចឹងហ្មងពិតជាគ្មានអនាម័យមែនពួកនេះវ៉ៃយីខ្លួនធំធំអស់ហើយស្អាតតែរូបមិនយិតអន់ហូយម៉ែក៏តន់ចោតទាំងអស់មើលបើម៉ែចង់ដឹងតើយើងទៅយកអាចដឹងទៅកន្លែងទីពិសោធន៍ប្រ DNA ហើយពេលនោះដឹងតែអាចរបស់ណាគេហើយអីចាំបានណាហើយបើពួកឯងធ្វើបែបនេះមែនណាយើងជាអ្នកខ្មាស់គេដែលត្រូវបើវែកញែករឿងអាចនៅក្នុងគ្រួសារឯងអញ្ចឹងម៉ាក់ខ្ញុំសង្ស័យអាចហ្នឹងអាចផកគុណហ្មងអាចហ្នឹងវែងវែងទៅវាអញ្ចឹងណែវើយវាមិនដែលអ្នកណាយកអាចមកវិភាគតាមរូបរាងអញ្ចឹងទេគុំនិយាយផ្ដេសផ្ដាស់ទៅចាក់ស៊ីមួយជើងវើយអូយហើយពួកឯងមកឆ្លោះគ្នាកាត់ចាក់គ្នាណារឿងអាអាចហ្នឹងអីហ៎យីមិនចេះខ្មាស់គេទេហ៎ហើយបើណាគេដឹងក្នុងចិត្តខ្លួនឯងថាជាម្ចាស់អាចចាក់ទឹកផងឲ្យក្រោយតែក៏ល្អម្យ៉ាងដែរបើបានឃើញហើយទៅជុះពីលើបតង់ទៀតទៅហើយចាក់ទឹកតែម្ដងទៅកុំឲ្យខាតទឹកអូយក៏ខ្លាចចឹងម៉ែអេអេណាម៉ាក់ដើធីខ្ញុំសុខចិត្តជិះម៉ូតូឌុបទៅការ៉ាសាំងជួយអាចវិញល្អជាងអូបើបានបែបហ្នឹងគឺវាល្អពេកហើយហើយតែបើយកល្អបើជិះម៉ូតូឌុបទេកុំឲ្យខាតលុយថ្លៃម៉ូតូឌុបដើរទៅព្រោះថាបើដឹងខ្លួនឯងថាឈឺពោះជួអាចហើយដើមមុន5នាទីទៅដល់ជុះយកហ្មងទៅកុំឲ្យខាតទឹកអើយងាប់ហើយម៉ែគ្មានណាគេទៅវោះអាពេលឈូអាចនឹងបានទេបើពេលខ្លះវារៀកវាអីថាណាទៅដឹងវាអាចវាមកពេលណាគេតែថាតែហ្មងម៉ែប៉ាម៉ាក់ឲ្យកូនជំរាបលាទៅធ្វើការងារថ្មីសិនហើយអើតែចោះកូនប៉ាម៉ាក់អត់មានជូនពរកូនខ្លះទេហ៎អូម៉ាក់ជូនពរឲ្យកូនសម្រេចបំណងណាហើយជោគជ័យនៅក្នុងការងារធ្វើជាមនុស្សល្អជាពិសេសកុំឲ្យមានសត្រូវមកបៀតបៀនទៅដល់កន្លែងណាឲ្យមានគេចូលចិត្តអាណិតស្រឡាញ់គ្រប់គ្នាណាកូនណាហើយប៉ាក៏ដូចគ្នាដែរសាធុសាធុអរគុណប៉ាម៉ាក់ប៉ាម៉ាក់ចង់អត់ជូនពរកូនទាំងពីរផងទេមែនហ្នឹងឯងមកកូនបកែចំណែនណានេះវ៉េអើម៉ាក់ជូនពរកូនទាំងពីរនឹងសំណាងល្អឲ្យចៃរ៉ូសានឹងឈប់ជេរហើយជេរពិសេសហ่ะឲ្យចៃរ៉ូសានឹងឆាប់ឡើងប្រាក់ខែឲ្យផងបាទម៉ាក់សាធុទៅម៉ាក់ចាចាកូនចាអឺអាកុកហើយថៃហ្នឹងមុខស្ងួតម៉េះមានរឿងអីអាខ្ញុំ sleepy នឹងណាម៉ាក់មានកម្លាំងកំហែងធ្វើការងារសោះអូអានេះហ្វេឃើញទេនៅពេលដែលចាយយេយេស្រួលពេកចាឯងនឹងក៏ចាប់ផ្ដើមខ្ជិលគ្មានភាពអំណត់អត់ធន់ក្នុងការងារសោះគ្មានភាពរឹងមាំតែមានដឹងអត់ការងារនឹងភាពលំបាកវាពិតជាជួយបង្រៀនមនុស្សណា No ម៉ាក់ខ្ញុំមិនគិតបែបហ្នឹងទេកូនគ្រាន់តែមានអារម្មណ៍តែប៉ុណ្ណោះកូនម៉ាក់ណាខ្ជិលតមាត់ណាទៅថាក៏ធ្វើការទៅកុំឲ្យហួសម៉ោងត ទៅទៅទៅ តម៉ាក់ធ្វើនំហើយហ្នឹងម៉ាក់យកទៅឲ្យម៉ួយហី ចឹងកូនទៅណាប៉ាម៉ាក់ ចាចាកូនទៅចុះចា អឺទៅចុះ ខ្ញុំហ្នឹងណាវាធូរចិត្តខ្លាំងមែនតែនតើតែឃើញពួកវានេះដឹងថាការតស៊ូនឹងរឿងលំបាកទាំងឡាយមកឲ្យវាដឹងថាការរកលុយវាមិនងាយស្រួលទេអាគុណណាវារកការងារធ្វើបានហើយអាកុកតកែហាងវានឹងទុកចិត្តឲ្យជួយមើលហាងបកគលហាងឲ្យវាអាកម្មនឹងអាកោឥឡូវនឹងឡើងប្រាក់ខែហើយឥឡូវនឹងគេឡើងតំណែងទៀតថាខ្ញុំជាម៉ែនៅវិធូចិត្តឲ្យសบายចិត្តទាំងអើយហត់អីហត់ទៅឲ្យតែកូនបានរីកចម្រើនអញ្ចឹង ពិតជាល្អណាស់នេះហ៎បញ្ជាក់ថាពួកវាលេងចំមកសៀតដូចពីលើកមុនហើយហើយឯងក៏ដូចគ្នាដែរផ្អាកទៅធ្វើការនៅខាងក្រៅទៅពីព្រោះពោះកាន់តែធំចិត្តឆ្លងទលេហើយណា អូយខ្ញុំណាក៏ចង់ដែរឯងតែវាធ្លាប់ខ្ញុំវាមិនចេះនៅស្ងៀមក ូនវាធំធំហើយវាអាចរកលុយចាយខ្លួនឯងបានខ្លះហើយពេលខ្លះវាអាចជួយមកដល់ពួកយើងទៀតផងឯងល្មមនៅផ្ទះឲ្យបានច្រើនទៅ អូយខ្ញុំមិនចេះដេកស៊ីដោយសារកូនទេឯងចាយលើកូនវាមិនស្រួលទេបបតែឲ្យទំនេរពេកហ្នឹងឈឺអេនិយាយចឹងដូចយើងឈឺអួលអួលដែរយើងសៀតសៀតឈួលឈួល អូ Vivo ហើយអញ្ចឹងខ្ញុំខលហៅពួកវាមកសិន អូយកុំអីឯងកុំរំខានកូនជួនកាលខ្ញុំគ្រាន់ឈឺពោះធម្មតាទេខ្លាចតែដូចថ្ងៃមុនហ្នឹងខ្មាស់គេទៀត ហើយអញ្ចឹងធ្វើម៉េចទៅ ខ្ញុំគិតរកជិះម៉ូតូទៅក្រៅឯងទៅជាមួយខ្ញុំអត់ឬក៏ចង់នៅផ្ទះ អត់ទេខ្ញុំទៅតាមឯងដែរ ឡើងម៉ូតូមកចឹង ណែឯងយ៉ាងម៉េចទៅហើយទៅរួចអត់បើថាទៅមិនរួចខ្ញុំខលហៅកូនណា ឡើងម៉ូតូមកកុំនិយាយច្រើនពេក ឯងហ្មងយកម៉ូតូទៅណាហ្នឹងទៅពេទ្យមែន ថាឡើងមកតើឲ្យចប់ផង គេគឺពោះហ៎មិនក៏មិនទៅពេទ្យមកគាត់លោកតាពីអី ខ្ញុំមិនទៅគឺខ្លាំងផងសំជិះខ្លាំងទៅទៅហើយទៅដល់តែចូលហ្មងកុំឲ្យអស់ថ្លៃធ្វើបន្ទប់ខ្ញុំមកលោកតាឲ្យលោកតាជួយយើងទៅមើលថាខ្លួនយើងហ្នឹងល្អឬក៏អត់ហើយទទួលក៏យើងតែនិយាយមែនអត់ អូយងាប់ហើយចុះដល់តែឈឺខ្លាំងទៅនោះបានអ្នកណាជួនឯងទៅពេទ្យហើយខ្ញុំទទួលលោកតាសិន លោកតាលោកតា អូហ៎មួយទៀតអូហេអ្នកស្រីដេកហេហេមានរឿងអីបានពីបុកស្លេកស្លាងមែនហ្នឹង អូលោកតាជួយមើលខ្ញុំតិចមើលថាលើកនេះខ្ញុំឈឺពោះកាតូនក៏ឈឺពោះរៀបដូចតែមុន ហ៎ធ្វើម៉េចឯងឃ្លានបាយអូមិនអីទេហើយនេះចាក់បាយស៊ីអីមិនមកវត្តរកបាយវត្តហ្នឹងវិញមិនអីទេចាំឲ្យក្មេងៗយកមកឲ្យណាអត់អត់ទេលោកតាប្រពន្ធខ្ញុំឈឺពោះប៉ុន្តែចង់ពឹងលោកតាឲ្យទាញមើល អាត្រេកឃ្លានបាយដែរអញ្ចឹងទាំងពីរនាក់មកមិនអីទេណាចាំខ្ញុំតាតាឲ្យគេយកបាយឲ្យទៅណាអីអត់អីមិនបញ្ហា សប្តាហ៍ជាគាត់ទៅមួយគាត់គុំជា ដាក់លឺទេ ប្រពន្ធខ្ញុំឈឺពោះប៉ុន្តែពឹងលោកតាឲ្យលោកតានឹងជួយទាយមើល អូអត់ប្រធានមានកុំប្រាប់បងប្រាប់ជួយឲ្យតែអញ្ចឹងអ្នកជួយគេឡើងលើគាត់មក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  យាមិនទៅលោកតាជួយគ្រាទៅខ្ញុំជួយ ច្រត់អូសំទោសណាស់មកមកឆៃអឺអូយេជីបចមកអាគុណដូចជាខ្សោយនេះនេះអាគុណមិនកើតទេហីទៅពេទ្យល្អជាងហីមិនមែនជំងឺដូចឯមុនឈឺជឹះនោះទេណា អឺលោកតាតើខ្ញុំអាចមានកូនស្រីអត់លោកតាជួយទាយឲ្យបន្តិចមើល ណាថាម៉េច ជួយទាយទាយ បាទ ស័យអ្នកទាំងពីរហ្នឹងឡើងខ្ពស់ដដែលអូអីទេណានិស័យទាំងពីរហ្នឹងដូចជាអស់គ្រោះថ្នាក់ហើយ អញ្ចឹងខ្ញុំអាចមានកូនស្រីនឹងគេហើយហ៎មែនទេលោកតា ហេអើអាគុណខ្ញុំមិនពេទ្យទេណាហេ អាយ៉ាខ្ញុំដូចឈឺពោះខ្លាំងណាស់នេះ ចាំទ្រាំតិចទៅ ណែ លោកតា មើលទៅនេះជីបចដូចជាខ្សោយខ្លាំងណាស់នេះហើយចាញ់ក៏ខ្លាំងណាស់ដែរប្រហែលជាស្រីហើយមើលទៅស្រីហើយ សាធុសាធុទៅចោលលោកតាបើបានកូនស្រីមែននោះបើ4ទៅហើយវាសិតតែប្រុសនេះ អូយអាយ៉ាខ្ញុំដូចឈឺពោះខ្លាំងណាស់នេះ ណែទ្រាំតិចទៅម៉ែវា ណែម៉ែអាគុណមិនណា លោកតាធ្វើម៉េចទៅតាធ្វើម៉េចទៅលោកតា ហាហីហាអូមកចេះអញ ទ្រាំទៅអូនទ្រាំ អូចាប់ខ្ញុំខខហើយជីមកទេហ្វូនវើទូរស័ព្ទទូរស័ព្ទទូរស័ព្ទទេហ្វូនអូចាំខែជីមកទៅណា ទ្រាំតិចទៅគេមកជួយយើងឥឡូវហើយអូយខ្ញុំភ័យណាស់ខ្ញុំភ័យណាស់នេះឯងទ្រាំតិចទៅគេមកជួយយើងឥឡូវហើយអូអូនណាណែជួយបើកបោះជំនាញនៅក្នុងទូរស័ព្ទនេះឲ្យបងស្ដាប់នេះផង អូយឯងបើខ្លួនឯងទៅខ្ញុំឈឺខ្លាំងណាស់នេះ ខ្ញុំចេះទេជួយបើកតិចមក អូយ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 ចុកអូយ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 ចុកអូយអូយអូយចុកចុកក្នុងដើមទ្រូងពេកក្រៃពេលគេប្រាប់ កាប់រឿងកាប់រឿងកាប់រឿងនេះ ប៉ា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 មកគេប៉ា ប៉ាគាត់យ៉ាងម៉េចអីគាត់មានទេពោះគាត់ឈឺពោះមានក៏មិនគាត់ទៅពេទ្យប៉ាខ្ញុំក៏មកគាត់តាទៅអី តែពេលមកឈឺពោះដំបូងមកប្រាប់ខ្ញុំមិនលើមកចិត្តការធ្វើម៉េចទេប៉ា មែនហើយមែនហើយខ្ញុំណាស់សម្រាប់ណាទីនេះគ្មានឧបករណ៍គ្មានឧបករណ៍ខ្ញុំសម្រាប់គេបានទេ ថាចប់សានបើពួកឯងមិនព្រមឈប់ឲ្យយើងនិយាយទេណាយើងនិយាយមិនកើត មែនហើយមែនហើយសម្រួលអារម្មណ៍ពួកឯងទុកឲ្យប៉ារបស់ពួកឯងនិយាយសិនទៅពីដឹងរឿង គឺចេះប៉ាចង់ខលទៅប្រាប់ពួកឯងដែរតែម៉ាក់ឯងគាត់គាត់ថាឲ្យដូចថ្ងៃមុននោះវារំខានការងាររំខានពេលវេលារបស់ពួកឯងគាត់មកទីនេះគឺដើម្បីឲ្យលោកតានឹងទាយមិនដឹងថាការជឿពួករបស់គាត់នឹងវាតន់ហន់បែបនេះទេប៉ាខំបញ្យល់ប្រាប់គាត់ដែរតែគាត់នឹងតែចេះណាហើយគាត់ជាអ្នកដុំប៉ាប៉ាធ្វើម៉េចទៅប៉ាប្រកែកមួយគេមិនកើត ប៉ាធ្វើម៉េចប៉ាដល់ប៉ាមកជឿពួកអញ្ចឹងណាប៉ាអូយបធោអើយយេបងជិះកើតហើយបងជិះកើតអាគប់ហើយអស់ណៃកូនប៉ៅហើយឯង នឹងឈប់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 ឥឡូវ យើងភ្នោះគ្នាកូនផលកូនស្រីតោះណាប្រោខ្ញុំចាក់ដែរខ្ញុំថាខ្ញុំបានបងស្រីបងខ្ញុំចាក់ដែរកូនស្រីខ្ញុំចាក់កូនស្រីខ្ញុំចាក់ប្រុសចាខ្ញុំចាក់ទាំងអស់ខ្ញុំទៀតតែកូនប្រុសណែនិយាយហើយចាញ់មានយំទេណាចាមិនយំទេមានណាចាញ់យកលុយមកឲ្យប៉ាលឺទេប៉ាប៉ាប៉ាចាញ់តែប៉ានេះកូនប្រុសកូនស្រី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 ប្រោប្រោតែកូនស្រីប៉ាហាបងខ្ញុំស្រីយេមកហើយខ្ញុំមេស៊ីអលីចឹងដល់នេះសូមឲ្យកុំនិយាយរកការងារប្រតិបត្តិតែម្ដងបាញ់និយាយបើស្ដីច្រើនទេយើងកាយតែសួរហាមស្រែកមានអីកុំស៊ី1ស៊ី1តែ8រល1ពេលយើងតែខ្លួនធំម្ដងទៀត Keep rolling ឯងហ្មងជិះម៉ូតូទៅណាទៅពេទ្យមែនឡើងមកទៅតាំងឲ្យជាប់ផងគេខាត់បាទយើងឈប់យ៉ាងនេះចាចាមានស៊ុបបុកពេតកោអាំងស៊ុបញ៉ាំចែទៅចែទៅចែញ៉ាំចែមានទេគឺយើងនាំគ្នាចាក់គ្រូចាក់បញ្ឆាវនឹងតែរឿងបាំងហើយវិញ្ញាជួយស្អីមានទេញ៉ាំទឹកក្រូចទឹកផាត់ផងហ្មងបាក់តរី And action មកកុំមកបែប៉ាកុំដល់បងទៅទីផងកាមេរ៉ាយកឯងរហូតបង Action ម៉ាក់ស្កល់នេះណាគេជួយអញយ៉ាងពេញប្រគុណហើយមិនដែរយ៉ាងត្រាំជួយអញអត់ចាក់ទឹកមួយភ្លេចអត់ចាក់ទឹកនឹងហ្មងនេះអូខេអូខេមួយធំពីកុំប៉ុណ្ណឹងប៉ុណ្ណឹងនេះធំប៉ុណ្ណឹងកុំងាកទេណាបាទប៉ុណ្ណឹងចុះហើយនៅក្នុងរឿងកំប្លែងបែបខ្លីដែរអ្វីដែលពិបាកសម្រាប់ខ្ញុំគឺខ្ញុំទើបតែចូលប្រឡូកក្នុងវិស័យក្នុងការផលិតហើយសំខាន់គឺយើងចូលរួមជាមួយនឹងតារាកំប្លែងតារាសម្ដែងចាស់ចាស់អ្វីដែលខ្ញុំទទួលបានទីមួយបទពិសោធន៍ថ្មីសម្រាប់ខ្ញុំហើយវាជាឱកាសសម្រាប់ខ្ញុំលើកដំបូងដែរខ្ញុំសង្ឃឹមថារឿងភាគបែបកំប្លែងខ្លីនេះនឹងមានការគាំទ្រច្រើនពីទស្សនិកជននៅតាំងពីមុនហើយបងនៅតាំងពីមុនបងស្លាប់ហើយង៉េង៉េកាត់សូរីចៃឆ្កែលោកវាខ្ញុំសប្បាយចិត្តមែនទែនជាលើកទី1ហើយសម្រាប់រូបខ្ញុំដែលមានឱកាសបានធ្វើការជាមួយនឹងធីមថ្មីមួយនេះជាលើកទី1សម្រាប់ខ្ញុំដែលពួកគាត់បានផ្ដល់ឱកាសឲ្យខ្ញុំចូលមកក្នុងរឿងនេះតួនាទីជាប្រធានផ្នែករូបភាពនិយាយរួមទៅវាពិបាកមែនទែនសម្រាប់ខ្ញុំជាលើកទី1ហើយដូចជាបញ្ហាជួបនឹងពន្លឺពេលយប់ពេលខ្លះ director ក៏ចង់បានដូចជាពន្លឺពេលញ៉ាំបាយក្រោមពន្លឺព្រះច័ន្ទពេលខ្លះវាមាន outdoor មាន indoor អញ្ចឹងពន្លឺវាមានការផ្លាស់ប្ដូរគ្នាទៅវិញទៅមកនេះហើយជាផលលំបាករបស់ខ្ញុំសម្រាប់រឿងទី1ខ្ញុំសង្ឃឹមថារឿងនេះនឹងធ្វើឲ្យទស្សនិកជនពេញចិត្តទាំងអស់គ្នាហើយការពេញចិត្តនឹងទស្សនារបស់ទស្សនិកជនទាំងអស់បានជំរុញឲ្យខ្ញុំមានទឹកចិត្តដើម្បីធ្វើទៅរឿងក្រោយៗទៀត